ដែលមិនបានចូលកាន់ភ្នួសណាហ្នឹងឯងចឹងអាហ្នឹងក៏ដូចជាចម្លើយដែរមានបងប្អូនពុទ្ធបរិស័ទអីខ្លះគាត់ឆ្ងល់ដូចជាឃើញលោកគ្រូធម្មាចារ្យអីច្រើននៅស្រុកខ្មែរយើងសំដែងពធអីចឹងគាត់មិនបន្ទូកតោះអីទេណាប៉ុន្តែគាត់ឆ្ងល់ត្រង់ត្រង់ថាមិនបានជាមិនបួសហ្នឹងឯងឧបនិស្ស័យដែលត្រូវបួសមិនមែនចេះតែបួសបានទេមិនមែនថាចេះធម៌របស់ព្រះអង្គហើយចេះតែបួសបានទេហ្នឹងឯងអានឹងគឺថាស្ថិតនៅក្នុងឧបនិស្ស័យដែលសន្សំមកដែលចេះហ្នឹងវាចែកទៅជាពីរផ្នែកទៅមួយក៏ចេះតែថាអញ្ចឹងទៅក៏មានហ្នឹងឯងហើយមួយទៀតចេះមែនតេនអញ្ចឹងទៅគោរពទៅតាមដែលខ្លួនឯងជាគរាវាមិនមែនទៅរៀបផ្ទឹមអីជាមួយនឹងបព្វជិតអាងខ្លួនឯងចេះអីទេគោរពវាយមង្គមនាំក្រុមគ្រួសារធ្វើទៀនសាលាកភ័តកឋិនទៀនបច្ច័យ4អីអីហ្នឹងដោយសេចក្តីគោរពចំពោះព្រះសង្ឃនឹងឯងចឹងព្រះសង្ឃដែលអង្គលោកស្គាល់ក៏លោករាប់អានយកជាគ្រូជាអាចារ្យអីចឹងទៅក៏មាននឹងឯងវាយ៉ាប់តែអ្នកដែលអត់បានស្គាល់ទេបានជួបម្ដងឃើញម្ដងអីមកចឹងទៅវាអាចតោះចិត្តអីអីចឹងនឹងឯងរួចទៅក៏វិនិច្ឆ័យពីចម្ងាយមកចេះចោះអីចឹងទៅណានឹងឯងទេដោយអត់បានស្គាល់បុគ្គលនោះនោះឲ្យបានច្បាស់មិនមានយើងនៅឆ្ងាយណាយណីមកច្បាស់ជាងអ្នកនៅចិត្តទេអ្នកនៅចិត្តអ្នកនៅជាមួយនឹងគេដឹងគេដឹងកណាម៉េចម៉េចនឹងយើងប្រគល់ទុកឲ្យអ្នកនៅចិត្តនៅក្បែរនៅជាមួយអីអីនឹងចឹងទៅយើងមើលផងទៅអ្នកដែលនៅជុំវិញនឹងមិនមែនសត្វតែអ្នកងងមិនមែនសត្វតែជាអ្នកចេះតែជឿអីទៅទេអ្នកចេះអ្នកឆ្លាតបណ្ឌិតសប្បុរសអីក៏មានតែសន្ធឹកនឹងឯងគាត់ចេះមើលមនុស្សហើយហើយយើងនៅឆ្ងាយយើងទៅតែឃើញម្ដងពីរដងអីចឹងយើងអត់ដឹងអត់ដឹងបុគ្គលនឹងបែបណាហើយយើងវិនិច្ឆ័យទៅតាមដែលគំនិតរបស់យើងជួនកាលក៏សរសើរបុគ្គលដែលគួរនិន្ទាទៅជួនកាលក៏និន្ទាបុគ្គលដែលគួរសរសើរទៅវាចឹងណានឹងឯងដូច្នេះយើងទុកឲ្យអ្នកនៅចិត្តនៅជុំវិញអីហ្នឹងចាត់ចែងវិនិច្ឆ័យអីចឹងទៅយើងកុំគិតថាមានតែយើងអ្នកចេះអ្នកដឹងអីចឹងអ្នកដែលនៅជុំវិញហ្នឹងសត្វតែអ្នកល្ងងចេះតែជឿតាមបុគ្គលនេះបុគ្គលនោះអីអីចឹងមិនមែនចឹងទេចឹងក៏ណាហើយនៅស្រុកខ្មែរយើងអីគឺមានប្រសង់លោកសិក្សាបត្រៃបៃដកលោកជ្រាបដឹងថាបុគ្គលយ៉ាងម៉េចដែលថាបុគ្គលអ្នកតាំងនៅក្នុងធัวបុគ្គលយ៉ាងម៉េចដែលថាជាបណ្ឌិតបុគ្គលយ៉ាងម៉េចដែលថាជាអ្នកត្រួតត្រងធัวបុគ្គលយ៉ាងម៉េចដែលថាជាប្រធារៈបុគ្គលយ៉ាងម៉េចដែលថាជាបុគ្គលល្អបុគ្គលយ៉ាងម៉េចដែលថាជាសាមណៈបុគ្គលយ៉ាងម៉េចដែលថាជាភិក្ខុសាមណេរចឹងជាសាមណៈជារិយៈជាបឋជនអីអីហ្នឹងលោកមានត្រៃបីដកអត្តកថាហ្នឹងលោកជ្រាបលោកដឹងណាហ្នឹងឯងទៅអញ្ចឹងគឺយើងឆ្ងល់យើងសួរទៅហ្នឹងឯងសួរតាមត្រង់ត្រង់អីចឹងទៅហើយអង្គណាអ្នកណាអីដែលលោកមាន
សហប្រតិអនុគ្រោះក៏លោកឆ្លើយប្រាប់ចឹងទៅនឹងឯងនឹងដើម្បីជាការល្អចឹងទៅណាល្អទាំងអស់អង្គទាំងអស់គ្នាចឹងទៅនឹងឯងនេះគ្រាន់តែជាសេចក្តីមួយដែលរួមចំណែកជាគំនិតជាយោបល់សម្រាប់ពុទ្ធបរិស័ទឆ្ងាយចិត្តនឹងណាចឹងគឺរឿងការដែលមានឧបាសកឧបាសិកាក្នុងព្រះសាសនានឹងជាព្រះអនាគាមីច្រើនណាស់ទាំងឧបាសកទាំងឧបាសិកាដែលលោកអត់បួសភិក្ខុក៏មិនបួសសាមណេរក៏មិនបួសភិក្ខុណីក៏មិនបួសដូចមេត្តកៈមេត្តានៅមេត្តកៈក្រៀមអីចឹងទៅនួនតែមេត្តាវេលោកកម្មតកៃអីឲ្យសម្បើមទៀតចឹងណានឹងឯងព្រះពុទ្ធអង្គទ្រង់ត្រាស់ថាមិនមែន100ទេណាមិន500ទេណាមិន1000ទេណាច្រើនអត់មានកំណត់ចំនួនទេហ្នឹងឯងទាំងដោយប្រធារៈមួយអង្គដល់កូនសិស្សសួរពីគុណធម៌ទៅលោកគិតថាការសម្រេចខ្លួនលោកត្រឹមអនាគាអញ្ចឹងលោកអំសំនឹងប្រាប់កូនសិស្សពូក៏ហោះមកសម្បើមនិយាយសម្រាប់អនាគាឯងមកបួសហើយសម្រាប់ត្រឹមអនាគាចាំដល់ព្រះអរហន្តសម្រាប់ទៅចាំប្រាប់អញ្ចឹងទៅហើយលោកក៏មិនតន់បានសម្រាប់ផងក៏សឹកគាត់ទៅអញ្ចឹងទៅកូនសិស្សហ្នឹងក៏យំសោកទៅថាទូលដល់ព្រះអង្គណាហើយព្រះអង្គក៏សម្ដែងថាយំសោកអីថាព្រះឧបជាសឹកគាត់ទៅចោសង្ខារធัวមិនទៀងជាធម្មតាទេតើវិខទាំងឡាយថាខ្ញុំព្រះអង្គបានដឹងត្រង់ហ្នឹងប៉ុន្តែដែលយំសោកស្នោះព្រះឧបជាមិនបានប្រាប់នៅគុណធัวអីសោះអីចឹងទៅបានព្រះអង្គធានាក្នុងគុណធัวហ្នឹងហ្នឹងឯងជាព្រះអនាគាមិបុគ្គលណទៅកាន់សទ្ធាវេសព្រំហើយព្រះអង្គបញ្ជាក់ថាអធាំងសោតតោតិវុចតិគឺជាបុគ្គលដែលមានខ្សែខាងលើគឺសគួតទៅបដិសន្ធិក្នុងអវិហារួចទៅបានទៅអតបាសទ្ធសាសទ្ធសីអគណិតកៈមិនបរិនិព្វានក្នុងសទ្ធាវេសជាន់ក្រោមទេព្រោះព្រះអនាគាខ្លះលោកដេចសន្ធិព្រឹបណាកើតព្រះដេចបន្តពីព្រះដេចសន្ធិហើយហ្នឹងទៅគឺសម្រាប់ព្រះរហັດទៅអញ្ចឹងទៅណាហ្នឹងឯងហើយមុនដល់ពាក់កណ្ដាលអាយុហ្នឹងហើយអង្គខ្លះក៏ក្រោយពីពាក់កណ្ដាលអាយុអញ្ចឹងទៅអង្គខ្លះក៏មិនជាយាមអីច្រើនទេក៏សម្រាប់ទៅអង្គខ្លះក៏តល់តែជាយាមអីច្រើនទៀតទៅក្នុងសទ្ធាវេសព្រំហ្នឹងហើយក៏បរិនិព្វានក្នុងមួយជាតិហ្នឹងទៅតែអង្គទី5នេះគឺអត់ទេគឺហៅថាឧទ្ធង្គសោតោអធនិតគាមីគឺថាមានខ្សែពីក្រោមទៅលើគឺថាតល់តែដល់អធនិតកៈព្រំបានសម្រាប់ព្រះរហັດបរិនិព្វានក្នុងទីនោះហ្នឹងរឿងចម្ពោះនៃព្រះអនាគាមិបុគ្គលហ្នឹងតែហ្នឹងឯងហើយប៉ណ្ណឹងឯងយើងដាប់ពធយកចិត្តទុកដាក់នៅក្នុងកាយកម្មវិច័យកម្មមโนកម្មឲ្យបានល្អទៅហ្នឹងឯងបើថា
ស្វាមីមិនអនុញ្ញាតអីឲ្យទៅទេក៏យើងប្រព្រឹត្តធัวនៅក្នុងការគ្រប់គ្រងផ្ទះហ្នឹងទៅនឹងឯងដោយយើងស្ដាប់ធัวសបោតើធัวណានៅផ្ទះក៏យើងស្ដាប់បានចាំទៅហើយរៀនសន្តោសជាមួយគ្នានឹងអ្វីអ្វីតាមមានតាមបាននឹងទៅចឹងតាមទៅធ្វើជាដូនជីក៏មិនប្រកាសថាយើងចាំបាច់ត្រូវតែល្អអីទៅទេណាហ្នឹងឯងចឹងវានៅក្នុងការប្រព្រឹត្តរបស់យើងទៀតហ្នឹងឯងបើយើងមិនប្រព្រឹត្តធัวទេវាអាចទៅឆ្លោះទៅតោះទៅទេញទៅបកែកទៅនិយាយដើមគ្នាដែរហ្នឹងនៅកន្លែងហ្នឹងអញ្ចឹងទៅទាំងរឿងផ្លូវចិត្តហ្នឹងវាអំបាណាស់វាមិនអាចថាមានកន្លែងណាដែលទៅដល់ហើយត្រាប់តែស្ងប់តិចភ្លឹបទៅតែមកគឺអត់ទេនៅលើការអប់រំចិត្តដល់ឲ្យប្រព្រឹត្តធម៌អញ្ចឹងយើងរៀនសន្តោសតាមហ្នឹងទៅកុំជាចេះកុំជាចេះអីពេកគណាហ្នឹងឯងយើងដឹងថាស្អីក៏ធัวដែរហ្នឹងឯងរូបធัวនេះមធัวហ្នឹងឲ្យតែកំណត់រឿយរឿយទៅវាមិនមែនជាខ្លួនយើងត្រង់នឹងស្រេចបាត់ទៅហើយមិនចាំបាច់ត្រង់ណាទៀតទេហ្នឹងឯងរៀនសន្តោសជាមួយនឹងរបស់ជុំវិញខ្លួនតាកតួងទៅនឹងរូបអារម្មណ៍ហ្នឹងឯងចឹងមានចាំបាច់រូបអីដតីទៀតបើមិនមែនខ្លួនយើងអ្នកឃើញហើយហ្នឹងចក្ខុវិញ្ញាណឬក៏ចក្ខុទ្វេរវិថីហើយមโนទ្វេរវិថីអញ្ចឹងសំបីតែរូបដតីក៏វាមិនមែនយើងអ្នកឃើញដដែលយកកន្លែងហ្នឹងវិញទៅហ្នឹងឯងរូបនៅកន្លែងណាឋានណារូបពីឋានព្រំមកឬក៏ទៅដល់ឋានព្រំក៏វានៅតែមិនមែនយើងអ្នកឃើញរូបហ្នឹងក៏ណាដូច្នេះមិនចាំបាច់ទៅដល់ឋានព្រំទេអាការដែលឃើញរូបនឹងឲ្យតែមិនមែនយើងនេះជាបដិបទាទៅនៃពេនមិនចាំបាច់ទៅព្រំទេកាត់ទៅនៃពេនហ្មងក៏ណាហ្នឹងសតិប្រឋានផ្លូវទៅនៃពេនទាំងយើងអត់មានទៀមទាសំឡេងអីដតីផ្សេងទេព្រោះសំឡេងដតីក៏មិនមែនយើងអ្នកឮតដែលសោតទៅទ្វេរវិថីនិងមโนទ្វេរវិថីចាំបាច់សំឡេងអីទៀតសំឡេងឥឡូវហ្នឹងសំឡេងហើយឲ្យតែកំណត់ដឹងថាអ្វីដែលដឹងសំឡេងនោះវាមិនមែនជាយើងស្រេចបាត់ហើយអប់រំរឿយរឿយឲ្យច្បាស់កន្លែងហ្នឹងទៅនឹងឯងទៅច្រើនណាបនកសលដែលយើងត្រូវសន្សំនោះនឹងឯងទៅតាមឱកាសតាមពេលវេលាអញ្ចឹងទៅនឹងឯងខ្ញុំកណាមិនវិនិច្ឆ័យអីជូនគាត់ទេគឺគ្រាន់តែរំលឹកពីវិន័យបញ្ញត្តិអីខ្លះសម្រាប់បព្វជិតក្នុងបញ្ញត្តិកម្មហើយនេះគឺនៅក្នុងរឿងគរិវេសអាចថាបានចង់ធ្វើជាដូនជីយើងទៅតាមចង់មិនបាននឹងឯងយើងចិត្តតែតែងតាមចង់ចង់កុំឲ្យឈឺហ្មងទៅចង់កុំឲ្យចាស់ចង់កុំឲ្យស្លាប់ចង់កុំឲ្យព្រាត់ប្រាសចង់បានមគ្គផលចង់បាននិព្វានតែមកទៅមើលបានទេមិនមែនចិត្តតែបានតាមចង់ឯណាទាំងហ្នឹងឯងប៉ុន្តែ
សតិរលឹកដឹងបានថាអាស្អីដែលចង់នឹងគឺជាបរមត្ថធម៌ណាមិនមែនតទេអត់មានអីសោះណាជានាមធម៌ណានឹងអាស្រ័យវត្ថុរូបកើតឡើងនឹងឯងអាចង់នឹងចង់អីក៏ដោយនឹងឯងឲ្យឃើញជាបរមត្ថធម៌ជានាមធម៌មិនមែនជាខ្លួនយើងហើយស្រេចអាហ្នឹងដែលជាបដិបត្តិធម៌សំខាន់ណាស់ណានឹងឯងគ្រប់អង្គគ្រប់គ្នាគ្រប់ពេលវេលាគ្រប់ទីកន្លែងចាំទៅចឹងទៅតាមនឹងចឹងទៅព្រោះចង់ធ្វើជាដូនជីអីអីក៏ដូនជីក្នុងចិត្តរបស់យើងទៅធ្វើម៉េចបើបានមកជាមានស្វាមីហើយហើយគាត់មិនចង់ឲ្យយើងទៅអីដោយបកាណាអីចឹងទៅណានឹងឯងយើងធម្មានធម្មបរិបត្តិនៅនឹងផ្ទះនឹងទៅបំរើគាត់ទៅអប់រំចិត្តឲ្យបានល្អជាមួយនឹងក្រុមគ្រួសារជាមួយនឹងអ្នកដែលនៅជុំវិញខ្លួនទៅនឹងឯងកុំតែប្រកាន់ថាជាយើងទៅមិនផ្ទះទេអីទៅណាទេចឹងចឹងណាមើលដូចរឿងរ៉ាវក្នុងបរិបត្តិធម៌ហ្នឹងសំបីជាមហាសិយបរិជាផងយកចិត្តទុកដាក់បំរើបរិជាជាស្វាមីអត់មានចង់ទៅបួសទៅអីទេណាហ្នឹងហើយអត់មានឲ្យនាងណាអ្នកណាអីមកបំរើជំនួសដៃជើងខ្លួនឯងទេណាបរិជានឹងស្វាមីនឹងក៏សោយមួយឆ្ងាញ់ដែរបានតែដៃប្រពន្ធទៀតប៉ុណ្ណាដាំស្លោរៀបចំទុកដាក់អីអីហ្នឹងប៉ុន្តែពេលមួយវាខ្លោចអាបលែក្នុងឆ្នាំចឹងហុយផ្សែងពងថុលឆុលបើកមើលទៅស្រាប់តែពិចារណាដល់សង្ខារធัวសម្រាប់អនាគាមិផលនៅកន្លែងដាំស្លោហ្នឹងណាហ្នឹងហើយប៉ុន្តែបានបួសដល់ទៅពេលសម្រេចទៅហើយក៏ព្រះជាព្រះអង្គបានជ្រាបសេចក្តីហ្នឹងតាមដែលជាបុគ្គលបរិសុទ្ធពិតហ្នឹងឯងធ្វើម៉េចបគុណធម៌ហ្នឹងកើតឡើងណាកាលមុនហ្នឹងមិនចង់ថាចោលស្វាមីអីមិនចូលចិត្តឬក៏យ៉ាងម៉េចអីទេគឺថានៅពេញចិត្តនឹងបម្រើតែដល់តែគុណធម៌កើតឡើងហើយបង្អោនទៅដើម្បីបួសទាំងហែណាមហេសីនឹងទៅទៀតទាំងរៀបចំក្រឹកក្រែងឲ្យទៅបួសទៅហ្នឹងនៅក្នុងបថេរីគាថារឿងរ៉ាវខាងដើមហ្នឹងនឹងឯងនឹងក៏ក្រណ្ដែរំលឹកទីធម្មានុធម្មបរិបត្តិនឹងសំបីតែនៅនឹងចង្ក្រានបាយក៏ដែរមើលអាចសម្រេចដល់ទៅថ្នាក់អនាគាមិផលបានផងនឹងមកទីបានស្ដាប់ពធមកហ្នឹងហើយហើយនេះបាសក់ពិនបុរាចឹងខ្ញុំសាកសួរបញ្ហាអំពីយៈមេតੰបញ្ហੰអបច្ចហេអចិតតੰវទានិទេយដ្ឋនិមੰជរូបញ្ចអសេសੰឧបរុចតេវិញ្ញាណសនិរោធេនៈអេខេតੰឧបរុចតេ
នឹងពុទ្ធិកាព្រះអង្គម្ដែងប្រកាសអំពីអសេសំឧបរជតិហ្នឹងគឺជានិរោធសច្ចៈអញ្ចឹងប៉ុណ្ណារិះនិព្វានហើយសំណួរអំពីនាមនឹងរូបរលត់មិនមានសេសសល់ក្នុងទីណានាមនឹងរូបនោះរលត់ក្នុងទីនោះព្រោះរលត់ទៅនៃវិញ្ញាណហើយខ្ញុំបាទពុំយល់ថាវិញ្ញាណក្នុងទីនេះបានដល់អភិសង្ខារវិញ្ញាណតែម្យ៉ាងឬក៏យ៉ាងណាហើយយ៉ាងទៀតក្នុងសេចក្តីខាងលើនេះប្រព្រឹត្តទៅក្នុងទួបរិញ្ញាទាំង3ដែររិទេលោកគ្រូបណ្ណាបញ្ញាគ្រប់គ្រាន់ទាំងអស់នឹងឯងទៅប្រព្រឹត្តទៅដើម្បីសម្រេចនៅអសេសំឧបរជតិគឺចូលកម្មអនុបាទាបរិវិពានបានអត់មានខ្វះបរិញ្ញាណាមួយទេហើយការរលត់វិញ្ញាណហ្នឹងគឺមួយអភិសង្ខារវិញ្ញាណមួយទៀតវិញ្ញាណចុងក្រោយនៃបខៃណាស្រប់នឹងបានចូលកាន់អនុបាទាបរិនិព្វានចឹងគឺបានន័យថាចុតិចិត្តចិត្តចុងក្រោយនឹងឯងរលត់នឹងគឺឈ្មោះថាចូលកាន់អនុបាទាបរិនិព្វានចឹងនឹងឯងវិញ្ញាណចុងក្រោយនៃបខៃណាស្រប់ទៅណានឹងប៉ុណ្្នឹងឯងណាហើយសំណួរហ្នឹងល្អហើយយើងរៀនរឿយរឿយមកពួកណាគ្រាន់តែថាឆ្ងល់អីយ៉ាងម៉េចទៀតចាំយើងសន្ទនាគ្នាទៀតបាទសក់ពេញបុរាណណាហ្នឹងហើយឥឡូវគឺមិនឆ្លើយបញ្ជល់អីវិញឆ្ងាយទេព្រោះបំណងចង់ឲ្យបានរួចក្នុងធម្មតវៈហ្នឹងព្រោះដល់ពេលថ្ងៃពុទ្ធបោសុតពេញបូរមីហ្នឹងគឺមគ្គវគ្គទី20តែម្ដងព្រោះណា នៅក្នុងមគ្គលវគ្គទី18នេះរឿងរាវទី9គឺអ្នកស្ដាប់ធัวហ្នឹងព្រះអង្គសម្ដែងណដ្ឋរិគសមោអគិគឺមកពីរឿងរាគៈទោសៈមោហៈនឹងឯងដែលរារាំងមិនឲ្យបានស្ដាប់ធัวងាយងាយព្រះអនន្តទូលព្រះអង្គថាមិនបានប្រធัวព្រះអង្គពីរោះដល់ប្រពន្ធនឹងហើយស្រាប់តែអ្នកទាំងអស់ហ្នឹងគឺអត់យកចិត្តទុកដាក់ស្ដាប់ព្រះអនន្តទូលសួរព្រះអង្គអញ្ចឹងហើយព្រះអង្គសួរមកវិញអនន្តនាងឯងស្មានតែធัวតថាគាត់ហ្នឹងគេងាយស្ដាប់ណាស់ទៅហ៎ព្រះអង្គសួរយ៉ាងឯងតែមើលក្នុងអធិថាហ្នឹងឯងហើយបានព្រះអនន្តហ្នឹងក្រាបទូលព្រះអង្គថាធัวរបស់ព្រះតែមានពុភៈណាពិតជាណាមិនងាយមានអ្នកចូលចិត្តស្ដាប់មែនហើយព្រះអង្គហ្នឹងឯងបានព្រះអង្គបន្តទៅថាវត្តសង្សាររហូតមកនេះណានិយាយគ្នាតែពីរឿងតិរិឆានិកថាអញ្ចឹងទៅវាជាប់អាទម្លាប់ហ្នឹងអាទម្លាប់ដែលស្ដាប់រឿងអត្ថប្រយោជន៍រឿងរ៉ាវក្នុងលោកអីអីផ្សេងផ្សេងហ្នឹងហ្នឹងឯងហើយចំណុចហ្នឹងក៏សម្រាប់ពុទ្ធបរិស័ទយើងយល់អនុគ្រោះពេលបន់ទានបងប្អូនកូនចៅអីហ្នឹងយើងដូចថាប្រធัวពីរោះហើយយើងក៏និយាយថាអត់ពីរោះថាពីរោះ
ប៉ុន្តែមិនក៏អ្នកផ្សេងទៀតអត់បានយកចិត្តទុកដាក់ស្ដាប់អ៊ូអរអីចឹងទៅណាស្រែកជជែកអីហ្នឹងហ្នឹងគឺក្នុងសេចក្តីហ្នឹងចឹងវាតាកតងនឹងរឿងការសន្សំសម្ដានមកដោយរាគៈទោសៈមោហៈតណ្ហាហ្នឹងបានព្រះអង្គសម្ដែងពគាថានឹងឯងចឹងភ្លើងអ្វីស្មើនឹងភ្លើងរាគៈមិនមានណដ្ឋិទោសៈសមោគិហោការចាប់សត្វលោកយកទៅដាក់អាកន្លែងទោសកន្លែងខុសនឹងស្មើនឹងទោសៈមិនមានទេណដ្ឋិមោហៈសមាំងជាលៀងសំណាញ់សំណាញ់វត្តសង្សារអ្វីស្មើនឹងមោហៈអវិជ្ជានឹងមិនមានទេសំណាញ់ចឹងសំណាញ់ដាក់ត្រីសំណាញ់ចាប់បាសាបាសីអីទាំងអស់ហ្នឹងណាគឺព្រះអង្គសម្ដែងពីសំណាញ់គឺមោហៈនឹងឯងណដ្ឋិមោហៈសមាំងជាលៀងនឹងឯងចឹងហើយព្រះអង្គទ្រង់ត្រាស់ខាងដើមហើយចំពោះបាសកក្រុមលេខគ្រឹះហ្នឹងថាអវិជ្ជាបរមੰងមិលៀងហ្នឹងឯងគឺអានឹងបន្តពីតតោមិលាមិលៈតរੰងគឺថាក្នុងមន្ទិលទាំងឡាយនោះនោះណាគឺមន្ទិលដល់ក្រៃលែងគឺអវិជ្ជាហ្នឹងឯងចឹងហ្នឹងឯងហើយក្នុងពគាថានេះបាទទី4គឺណដ្ឋិតណ្ហាសមានតិហ្នឹងឯងស្ទឹងយើងធម្មតាមានខ្វះកលាស់មានស្រកហ្នឹងឯងស្ងួតហួតហែងអីចឹងទៅក៏មានហើយពេញក៏មានប៉ុន្តែស្ទឹងតណ្ហានេះអត់ដែលពេញទេខ្វះកលាស់ជានិច្ចចឹងបានបងប្អូនកូនចៅកើតមកក៏ជាប់ជំពាក់នៅជាមួយនឹងរបស់ក្នុងលោកហ្នឹងក៏សម្រុកទៅដើម្បីបានដោយការខ្សែផ្សោយដោយការត្រេកអរដោយការរីករាយហ្នឹងក៏ប៉ុន្តែសេចក្តីត្រូវការហ្នឹងវាចេះតែមានទំហំធំទៅតាមនឹងដែរចឹងដូចថាចិត្តទៅរីកទៅរីកទៅដែលបានមកអញ្ចឹងទៅដូចថាតឹងមួយផ្លែតែដូចថាល្មមគ្រប់គ្រាន់អីចឹងដែរសុបាយចិត្តរួចរួចទៅអាសេចក្តីត្រូវការហ្នឹងវាមានទំហំធំទៅតាមហ្នឹងចឹងទៀមទីរបស់ដតីអីអីចឹងទៀតទៅសូម្បីតែបានភ្នំមាស២ហើយនៅទៅដណ្ដើមភ្នំមាសគេមួយទៀតឯងមានតែមួយបាច់បានទេទុកឲ្យអញហ្មងអញបានមួយទៀត៣ចឹងទៅហ្នឹងឯងទៅវាយទៅសម្លាប់គេទៅអញ្ចឹងណាវារបៀបហ្នឹងចឹងតើណាបានព្រះអង្គសម្ដែងថាសូម្បីតែភ្នំមាស២ហើយក៏មិនអាចធ្វើឲ្យបរោះម្នាក់នឹងឆ្អែតបានឡើយអាហ្នឹងវាទៅតាមហ្នឹងរួចទៅក៏ដល់នៅមរណភាពចាក់ចោលទៅចឹងទៅទេចឹងពលធัวចិត្តជួយរំលឹកកន្លែងហ្នឹងពុទ្ធបរិស័ទបងប្អូនកូនចៅក៏ជ្រាបដែរហើយគ្រាន់តែថាមិនបានទទួលកម្រិតនៃសេចក្តីសុខស្ងប់ក្នុងពធណាហ្នឹងឯងអាចចេះថាតណ្ហាមិនឆ្អែតមិនគ្រប់មិនក្រន់អីចឹងក៏ប៉ុន្តែមិនមែនថាហើយចេះតែជ្រួតជ្រាបកម្រិតនៃសេចក្តីស្ងប់រងាប់នឹងបានទេ
នឹងឯងចឹងគ្រាន់តែថាទៅដូចថាអ្នកណាមានតណ្ហាក្រាស់ព្រឹទ្ធចេះព្រឹទ្ធចោះអីអីចឹងទៅអាចស្ដីអាចថាបុគ្គលនោះនោះទៅតាមអំពើកម្មដែលបានធ្វើនឹងថាទេវិឆានថាអីអីចឹងទៅណានឹងឯងចឹងក៏ប៉ុន្តែខ្លួនឯងក៏មិនបានប្រតិបត្តិអីដើម្បីកំចាត់បងនៅតណ្ហាក្នុងចិត្តសន្តានខ្លួនឯងនឹងទេពេលណាដែលប្រមាថផ្ទេសប្រហែលក៏ប្រព្រឹត្តទៅដោយការមិនគ្រប់មិនក្រន់ហើយក៏នឹងឯងមានការលូកលាន់ប៉ះពាល់ប្រព្រឹត្តណាបំពេញទៅលើអ្នករតីអីអីចឹងរឿងវត្តសង្សារបើមិនជាតិហ្នឹងក៏តទៅជាតិណាណាហ្នឹងឯងវាមិនមែនថាចេះអស់ទៅឯងឯងឬក៏ក្រំតែយើងគ្រប់គ្រងល្មមល្មមដោយកុសលថ្នាក់សិលអីប៉ុណ្ណឹងទៅបានទេវាតល់តែព្យាយាមជីកកោះរំលើងឫសគល់នៃកិលេសតណ្ហាហ្នឹងអញ្ចឹងរឿងថាហ្នឹងវាចេះតែបានណាហ្នឹងឯងក្រំបើជាងអ្នកដតីបន្តិចទៅក៏ស្ដីក៏ថាឲ្យអ្នកដតីអីចឹងទៅទាំងដែលខ្លួនឯងក៏មិនបានឃើញអាដែលអកុសលដែលនៅមានក្នុងចិត្តសន្តាននឹងបណ្ណាបណ្ណានឹងថាត្រូវកំចាត់បងឲ្យអស់នឹងឯងមិនបានឃើញមិនបានដឹងទេសំគាល់ថាប្រសើរហើយដោយមានត្រឹមតែទៀនត្រឹមតែសិលអីអីនឹងណានឹងឯងអាចសម្គាល់ថាប្រពន្ធហ្នឹងមនុស្សល្អអស់យ៉ាងហ្នឹងមានអ្នកណាល្អជាងនឹងទៀតអីចឹងទៅអាហ្នឹងវាអាចជាការខ្វះខាតរបស់មនុស្សយើងនឹងឯងឃើញតែកិលេសដែលក្រោតក្រៀតប្រព្រឹត្តនៅអំពើកម្មឆ្កួងផ្សេងផ្សេងហើយក៏មានការស្ដីថាមើលងាយមើលថោកដល់អ្នកដទៃអីចឹងទៅប៉ុន្តែកិលេសដែលនៅក្នុងចិត្តសន្តានខ្លួនឯងត្រាំត្រែងមកហ្នឹងគឺអត់បានគិតថានឹងដកចេញកំចាត់បងអីទៅទេវាដូចជាថាខ្លួនឯងហ្នឹងវាល្អត្រឹមប៉ុណ្្នឹងហើយបើពិតជាឃើញថាបាបអកុសលហ្នឹងវាសៅមងវាឆ្កំវាឆ្កួងមែនអញ្ចឹងអាត្មាអញក៏វាមានកិលេសហ្នឹងវាគ្រាន់តែថាដូចចោតកសិថៃអញ្ចឹងឃើញលោភៈរបស់ប្របាទអាជាតសតោនឹងលើកកងតបទៅរួបដណ្ដើមវិមានប្រាសាទរបស់គាត់គាត់មិនបានចង់ទៅលួចទៅប្លន់អីណាណាទេប៉ុន្តែគាត់គិតថាលោភៈអាសភាពនៃការជាប់ជំពាក់នឹងវាមានក្នុងចិត្តគាត់ហើយថ្ងៃណាមួយវានឹងសង្កត់គាត់ទៅអបាយភូមិអញ្ចឹងគឺគាត់គិតរង្គៀសអាចំពោះលោភៈក្នុងចិត្តគាត់នេះហើយគាត់សូមព្រះអង្គបួសទៅអានឹងចង់យើងរំលឹកគ្នាកន្លែងហ្នឹងបើពិតជាយើងដឹងអកុសលហ្នឹងគឺវាមិនមែនមានតែក្នុងអ្នកដតីឯណានឹងឯងទេវាមានក្នុងយើងដែរតើហើយយើងកុំចេះតែគិតថាយើងវាក្រាន់បើជាអ្នកដតីអីដោយក្រាន់តែថាយើងមិនបានប្រព្រឹត្តនៅអំពើមិនគួរកប់បីអ្វីទាំងអស់នឹងក្នុងមនុស្សក្នុងសង្គមលោកនឹងក៏ប៉ុណ្្នឹងថាយើងនឹងវាល្អល្មមចិត្តត្រឹមតែប៉ុណ្្នឹងហើយនោះព្រះអង្គរំលឹកដាស់តឿនភិក្ខុសង្ឃនៅក្នុងធម្មតវៈរឿងរ៉ាវទី10នេះអង្គខ្លះលោកមានសិលល្អចតុប្បរិសុទ្ធសិលទៀត
ប៉ុន្តែមានធូដុងទៀតហើយអង្គខ្លះលោកនៅក្នុងទីស្ងប់ស្ងាត់អង្គខ្លះលោកបានសមាបត្តិរូបវិឈានអរូបវិឈានទៀតប៉ុន្តែអង្គខ្លះជាពហុសោតចេះដឹងច្រើនអង្គខ្លះលោកពលនៅនៃកម្មសុខរហូតដល់ទៅអនាគាមិផលទៀតដែលមិនមែនជាសំណែបរបស់វថុជនហើយទាំងអស់អង្គហ្នឹងលោកគិតថាព្រះអរហន្តហ្នឹងងាយសម្រាប់លោកលោកយល់បានដល់ងាយរួចទៅនាំគ្នាមកគាល់ព្រះរាមាទភិទាំងដែលនៅមានអាសវៈកិលេសគឺណាព្រះអនាគាក៏នៅមានណាដូចជាភវាសវៈអវិជ្ជាសវៈហ្នឹងហើយមកដល់ព្រះអង្គទ្រង់ត្រាស់សួរហ្មងទាំងអ្នកទាំងឡាយបានអស់នៅអាសវៈកិលេសហើយនៅសួរចំអាកន្លែងអត់មានហ្នឹងហ្មងណាចឹងទៅក៏បានក្រាបទូលដល់ព្រះអង្គថាមិនអីទេព្រះអង្គណាអរហន្តហ្នឹងពួកខ្ញុំព្រះអង្គយល់បានដល់ងាយទេហើយមកចេះនិយាយអញ្ចឹងចំពោះពុភៈព្រះអង្គទៅមើលនឹងឯងចឹងពួកខ្ញុំព្រះអង្គយល់បានដល់ងាយនឹងឯងព្រះអង្គទ្រង់ជ្រាបពីសេចក្តីប្រមាទរបស់អ្នកទាំងអស់ហ្នឹងនឹងឯងចឹងទៅបានព្រះអង្គទ្រង់សំដែងចឹងព្រះអង្គសំដែងនៅក្នុងពេលហ្នឹងគឺចំឧបនិស្ស័យអ្នកទាំងអស់ហ្នឹងពិតមែនតែថាមិនបាននាំយកព្រះរហ័តហ្នឹងទៅថ្វាយព្រះអង្គប៉ុន្តែក៏សម្រេចនៅពេលហ្នឹងដែលព្រះអង្គទ្រង់សម្ដែងប្រកាសថារឿងរ៉ាវទី10ក្នុងធម្មតវៈនេះហ្នឹងឯងព្រះអង្គទ្រង់ត្រាស់ថាអ្នកសីលាបតមត្តេនៈពហុសច្ចេនវេបណៈអថាវីសមាធិលាភេនៈវិវិតតសយនេនវីផសាមិនេកមៈសុខខੰអបថជនៈសេវិតੰភិក្ខុវិសាសមាបាទិអបតតោអាសវៈខយੰកូនណាហ្នឹងឯងគឺអបតតោអាសវៈខយੰប្រែពីចំទៅវិញប្រែថាបើមិនទាន់បានដល់នៅការអស់អាសវៈកិលេសទេអានឹង8ប្រអស់ហ្នឹងអបតតោអាសវៈខយੰអបតតោមិនទាន់ដល់មិនទាន់សម្រេចនៅការអស់អាសវៈទេវិខណាវិសាសមាបាទិហើយព្រះអង្គទ្រង់បដិសេធអ្នកពីខាងដើមមុនបងមកអ្នកសីលបតមត្តេអ្នកហ្នឹងអ្នកហ្នឹងគឺព្រះអង្គទ្រង់ប្រកាសហ្នឹងគឺដើម្បីមកបញ្ជាក់ថាកុំតន់ទុកចិត្តស្និទ្ធស្នាលប្រែត្រង់ពាក្យថាវិសាសៈហើយនឹងអាបាទិនេះទៅជាវិសាសមាបាទិអាបាទិនឹងប្រែមកថាដល់ដោយទូទៅអសអាមួសអាអសអាបសអាតួសិនេះណាអាបាទិនឹងហើយនឹងវិសាសៈវិសាសៈប្រែថាស្និទ្ធស្នាលវិសាសៈនឹងឯងវិសាសៈហើយនឹងអាវិសាវិសាសੰងនឹងឯងនឹងអាបាទិនឹងទៅជាវិសាសមាបាទិនឹង
គឺថាបានដល់ក្នុងភាពតិចក្តីដែលថាទុកចិត្តស្និទ្ធស្នាលវិសាសមាបាទិហ្នឹងប្រែមកថាទុកចិត្តស្និទ្ធស្នាលហើយព្រះអង្គទ្រង់ត្រាស់ថាបើមិនតន់ដល់នៅការអស់អាសវៈទេណាវិខកុំតន់អាលទុកចិត្តស្និទ្ធស្នាលដោយត្រឹមតែសីលបតមតេនេត្រឹមតែថាខ្លួនឯងមានសិលល្អមានវត្តបរិបត្តិល្អចតុបរិសិទ្ធសិលមានទុតាំងកិវត្តប្រព្រឹត្តទុដងហើយអីអីហ្នឹងកុំមកទុកចិត្តស្និទ្ធស្នាលត្រឹមតែថាពហុសច្ចេនវេបនាបានសិក្សាចេះដឹងច្រើនជាពហុសោតអថាវាសមាធិលាភេនៈដោយការបាននៅសមាធិវិវេតសយនេនវេនៅក្នុងទីស្ងប់ស្ងាត់បានស្រួលណាស់ចឹងទៅចឹងនឹងឯងកុំតន់ទុកចិត្តណិតស្នាលដោយភោសាមិនេខមៈសុខំអាត្មាអញនឹងបាននៅនេខមៈសុខណាហើយនេកមៈសុខរបស់ព្រះអរិយៈណាដែលអបថុជាអ្នកសេវិតាំងនេះមិនមែនជាសំណែបរបស់បថុជនគឺបថុជនអាចខ្សែបានមិនអាចសោយបាននោះនឹងឯងនៅនេកមៈសុខនឹងគឺព្រះអង្គសម្ដែងថាកុំអាលកុំតន់មកទុកចិត្តស្និទ្ធស្នាលអីនឹងឯងបើមិនតន់ដល់នឹងការអស់អាសវៈកិលេសទេនោះនឹងឯងអញ្ចឹងទៅសម្រាប់សម្រាប់ទាំងអស់អង្គសម្រាប់ព្រះរហັດទាំងអស់អង្គដោយសារស្ដាប់នៅពាក្យថាព្រះអង្គហ្នឹងឯងនេះគឺយើងសិក្សាទៅដើម្បីមកបញ្ជាក់ថាការដែលយើងដូចថាពេញចិត្តទៅមែនទែនក្នុងរឿងនិយាយអក្រក់និយាយអក្រក់ពីអ្នកដតីបើថាវាមិនច្បាស់ប្រកបទេក៏ស្មានក៏ប្រហែលអីចឹងទៅហ្នឹងឯងហើយមិនក៏មិនស្មានប្រហែលថាគេល្អផងចឹងទៅណោះអាហ្នឹងគឺមកពីលំអៀងលំអៀងយើងស្អប់ចឹងទៅណាហ្នឹងឯងអាហ្នឹងគឺវាជារឿងក្នុងលោកនេះសម្រាប់ពុទ្ធបរិស័ទយើងសិក្សាអប់រំចិត្តកន្លែងហ្នឹងចឹងបានជានៅក្នុងមគ្គលវៈនេះរឿងរាវបន្តមកទី10គឺមេនកសិទ្ធិគាត់ចេញទៅគាល់ព្រះរាមាធិភិយក៏អត់តាន់បានសម្រាប់មគ្គផលទេតាមផ្លូវហ្នឹងពួកវិក្រណ្ឌន្តីរថីហ្នឹងសាកសួរគាត់ទៅហើយក៏ហាមឃាត់មេនកសិទ្ធិតាមមេនកសិទ្ធិឯងល្អណាស់យល់ត្រូវចេះអីទៅរੂបកោដំទៅអីបកោដំនឹងអកិរិយវេទីហ្នឹងពោលនៅការមិនធ្វើអីអីចឹងហ្នឹងឯងដែលពួកនិក្រណ្ឌន្តីរថីហ្នឹងចង់ថាព្រះអង្គហ្នឹងពោលអុឆេតតិធិដូចបានស្ដាប់ឮមកអំពីការបរិនិព្វានអីអីហ្នឹងណាហ្នឹងឯងនិយាយថាបកោដប់ហ្នឹងជាអកិរិយវេទីពោលអំពីអត់មានកម្មអត់ធ្វើស្លាប់ទៅសូន្យអីអីចឹងទៅចោតប្រកាន់រយនៅទោសកំហុសដូចបាច់អង្កាមដាក់គេអញ្ចឹង
ហើយមេនកសិទ្ធិឧបនិស្ស័យគាត់ដល់ហើយជីតាបាសិកាវិសាខាចៅទៅមុននាំគ្នាទៅស្ដាប់ពធព្រះអង្គសម្រាប់សោតាបត្តផលមុនលោកតាទៀតណាហើយឧបនិស្ស័យគាត់ក្នុងធម្មបកតកថានឹងសម្ដែងច្រើនណាប្រវត្តិជាមួយនឹងលោកយាយច័ន្ទតៈបតុមាលោកយាយនឹងគាត់មានឈ្មោះតាមរូបភាពរបស់គាត់បាទដៃអញ្ចឹងបាទដៃម្ខាងមានរូបព្រះច័ន្ទស្នាមដៃហ្មងណាហើយបាទដៃម្ខាងទៀតមានរូបផ្កាឈូកល្អណាហ្នឹងហើយហើយជាតិហ្នឹងបានសម្រេចសោតាបត្តផលមួយលោកតាគាត់ហ្នឹងហើយដែលមានស្នាមអញ្ចឹងគឺក្នុងពេលមួយដែលស្រុកទូរភឹកអត់ណាអត់ណីហ្នឹងណាតែព្រមអត់ខ្លួនឯងណាហ្នឹងឯងហើយដួសបាយដែលខំបុកជញ្ជាំងជីងរុកក៏កាលដែលធ្វើជញ្ជាំងជីងរុកហ្នឹងក៏ម៉ែប្រមូលមានកាមមានដោយស្រូវដោយអីអីហ្នឹងទៅលាយជាមួយដីធ្វើជញ្ជាំងជីងរុកឥឡូវអស់លីងអស់ស្រូវអស់ក៏វាយជញ្ជាំងជីងរុកហ្នឹងណាប្រមូលក្របស្រូវមួយក្របមួយក្របហ្នឹងមកជញ្ជាំងបុកបានអង្គមកកំប៉ុងដាំបាយទៅព្រះវិជ័យកពុទ្ធនិមន្តទៅបិណ្ឌមោមហ្នឹងឯងចឹងដល់សក់ចិត្តអត់សក់ចិត្តអត់ហ្នឹងឯងបានដួសបាយដាក់ភេជ្ជៈកាន់ដោយដៃម្ខាងទៀតកាន់វែកហ្នឹងឯងហ្នឹងឯងបន់សម្រាប់ដោយកិរិយាហ្នឹងបានជាមានរូបប្រចាំហើយនឹងរូបផ្កាឈូកហ្នឹងបានមានឈ្មោះថាចន្ទៈបតុមេចន្ទៈហ្នឹងគឺប្រច័ណ្ឌសេចោស្អាណូបតោអត់ត្រូវទេហ្នឹងហើយចន្ទៈចោណូជើងតូហើយបតុមេបតុមហ្នឹងហើយហើយក្រោយមកក៏បានធ្វើនៅពេលដែលមានបបោហោហីហើយហ្នឹងដោយទិដ្ឋធម្មវេទនីកម្មវាយដល់ព្រះវិជ័យកពុទ្ធហ្នឹងដល់ទៅឃ្លានទៅស្វាមីដែលជាមេនកសិទ្ធិពីជាតិមុនហ្នឹងណានិយាយឲ្យឃ្លានណាខ្ញុំឃ្លានដល់ទៅមើលទៅមើលឆ្នាំមើលទៅមើលណាបើខ្ញុំលៀងហ្នឹងលៀងឆ្នាំណាខ្លាចយាយឯងត្រាំឆ្នាំទេអីទៅយកអាទឹកត្រាំហ្នឹងមកឲ្យខ្ញុំផឹកហ្នឹងឯងទៅបើកមានត្រាំទឹកត្រាំអីទៅបើកឲ្យគាត់មើលហ្មងណាហ្នឹងឯងទៅយកឆ្នាំងមកបើកមកបាយពេញឆ្នាំងចឹងទៅណាហ្នឹងឯងភាកផ្អើលណាណីចឹងទៅអីយីបនឲ្យផលបនឲ្យផលយើងធ្វើល្អអញ្ចឹងទៅមើលជារុកមើលទៅមើលជារុកស្រូវពេញជារុកណាអោអស់លីងហើយហ្នឹងណាអាជារុកដែលមិនដឹងរើហ្នឹងបន្តិចទៀតរើជារុកមួយទៀតនៅទៅសតទៅស្រូវនាំគ្នាប្រកបប្រកាសអ្នកស្រុកដែលរត់ពួនទៅព្រៃភ្នំរមើមឈើផ្លែឈើហ្នឹងប្រកបប្រកាសឲ្យមកយកស្រូវយកអង្ករអីអីហ្នឹងសម្បើមទាំងហ្នឹងគឺប្រវត្តិរឿងរ៉ាវណាហ្នឹងហើយក្នុងខ្សែអត្តបន្ត2478ចឹងហើយឥឡូវប៉ុណ្ណឹងចុះរឿងគាថានៅសម្បើម
ដល់ទៅមេនកសិដ្ឋីហ្នឹងគាត់ទៅទៅបានទូលព្រះអង្គរឿងហ្នឹងមិនតាន់បានស្ដាប់ធัวផងទូលព្រះអង្គទៅដល់ឃើញលក្ខណៈព្រះរូបរបស់ព្រះអង្គណាគាត់ថាជ្រះថ្លាដូចថាឧបនិស្ស័យមានមកគឺថាជឿថាព្រះអង្គជាពុទ្ធទូលព្រះអង្គពីគ្រុនដេរថៃអីហាមខាត់ព្រះអង្គថាព្រះអង្គនឹងឯងមិឆាទិដ្ឋិយល់ខុសអីអីចេះចោះអញ្ចឹងទៅបានព្រះអង្គទ្រង់សម្ដែងមួយបកេថាកលាស់មកេថាកលាស់នឹងឯងដែលមេនកសិដ្ឋិសម្រាប់សោតាបត្តខលព្រះអង្គទ្រង់ត្រាសម្ដែងថាសោតេសੰងវជ្ជមញ្ញេសੰងអត្តណោបណៈទុតិសੰងបរិសੰហេសាវជានិអោបណាតេយថាភុក្សੰអត្តណោបណៈឆាទេតេកលឹងវៈកេតវាសថោប៉ណ្ណឹងមកគេថាកលាស់ហ្នឹងថាត្រង់នៃបាទី1ព្រះអង្គសំដែងទៅលើពួកនិក្រន់អន្តរថៃហ្នឹងហើយព្រះអង្គត្រាស់ថាសោទេសੰគេណាសសអោតោសជាងសសអំនេះសោទេសੰវជ្ជមញ្ញេសੰតោអ្នកដតីហ្នឹងអូឃើញបានស្រួលណាស់សោទេសੰហ្នឹងប្រែមកថាឃើញស្រួលឃើញងាយឃើញល្អឃើញច្បាស់ណាវជ្ជមញ្ញេសੰហ្នឹងតែវជ្ជាំងត្រែទៅតោអញ្ញេសੰហ្នឹងវាជារបស់អ្នកដតីតោរបស់អ្នកដតីហ្នឹងឃើញស្រួលណាស់អត្តណោបណៈទុតតសੰហើយបើថាទោសខ្លួនឯងវិញហ្នឹងទុតិសੰឃើញបានដោយលំបាកឃើញបានដោយក្រព្រះអង្គសម្ដែងអញ្ចឹងហ្នឹងកលាស់គេថាហើយដល់បន្តមកព្រះអង្គត្រាស់ថាបរេសੰហេសាវជានិអោបណាតេយថាភុសੰយថាភុសੰហ្នឹងប្រែមកថាដូចជាបាទអង្កាមភុសੰហ្នឹងវាអង្កាមណាអោបណាតេហ្នឹងប្រែថារយប្រែថាបាទនឹងឯងប៉ុន្តែក្នុងន័យដែលថាគឺបាចទោសដាក់អ្នកដតីបរិសੰហេសាវជ្ជានិគឺបុគ្គលនោះបុគ្គលដែលឃើញទោសអ្នកដតីបានដោយងាយឃើញទោសខ្លួនឯងបានដោយក្រហ្នឹងណាបុគ្គលនឹងឯងគឺថារយបាចអង្កាមដាក់អ្នកដតីនឹងឯងគឺថាបាចទោសដាក់អ្នកដតីនឹងឯងដូចជាបាចអង្កាមយថាភុសੰកណាហ្នឹងឯងហើយព្រះអង្គសម្ដែងកលាស់គាថាទៀតថាអត្តណោបណៈឆាទេតៈណាឆាទេតៈនេះបិទបាំងខ្លួនចឹងអត្តណោបណៈឆាទេតៈហ្នឹងបិទបាំងខ្លួនហើយកន្លែងបិទបាំងខ្លួនហ្នឹងព្រះអង្គប្រៀបទៀតអញ្ចឹងមកគាថាកលាស់ហ្នឹងព្រះអង្គប្រៀបពីររឿងមួយរឿងគឺថារយទោសដាក់គេដូចជារយអង្កាមហ្នឹងហើយក្នុងសេចក្តីដែលថាវាអត់មែនរយមាសរយប្រាក់រយស្រូវរយអង្ករណារយអង្កាមហ្នឹងក្នុងន័យហ្នឹងហ្នឹងឯងវាអត់មានខ្លឹមសារណាមិនមែនជាពាក្យទូមានប្រៀនប្រដៅមិនមែនជាអូវាទមិនមែនជាការរំលឹកដាស់តឿនអីទេរយអង្កាមហ្នឹងហើយយើងយល់ការប្រៀបរបស់ព្រះអង្គហ្នឹងអានេះមិនមែនជារឿងអវាទូមានទេវាជារឿងដែលចូលទៅនៅក្នុងបុគ្គលពេលងងខ្លៅក្នុងន័យហ្នឹងណានឹងឯងហើយមួយរឿងទៀតព្រះអង្គប្រៀបអំពីរឿងឆាទេតៈនេះ
បិទបាំងខ្លួនឯងហ្នឹងដូចអីគឺកលឹងវៈកិតវាសថោសថោហ្នឹងព្រៀងទេក្នុងតកាថាហ្នឹងសំដៅយកព្រៀងហ្នឹងឯងហើយកិតវាគឺបានដូចថាបិទបាំងហ្នឹងហើយកោសអិតវោសាហ្នឹងកិតវាហ្នឹងបិទបាំងហើយកលឹងវៈអាកលិកលិក្នុងទីនេះគឺសំដៅយកខ្លួនរបស់ព្រានហ្នឹងហ្នឹងឯងកលិហ្នឹងគឺថាខ្លួនរបស់ព្រានហ្នឹងបិទបាំងដោយមេឈើយកមកដោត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 អញ្ចឹងទៅហើយចូលទៅក្នុងណាសុំត្រុំហ្នឹងអញ្ចឹងទៅហើយសត្វគ្នាវាមិនបានដឹងណាសត្វណាហ្នឹងឯងមានកងោកមានអីចឹងទៅក៏មកទុំមកអីហ្នឹងចឹងទៅវាចិត្តស្រួលហ្នឹងឯងក៏បាញ់ក៏ប្រហារសត្វហ្នឹងគឺព្រៀនហ្នឹងបិទបាំងខ្លួនឯងអញ្ចឹងដើម្បីសម្លាប់សត្វនោះហ្នឹងឯងត្រង់ដែលថាជាបុគ្គលពេលងងខ្លៅហ្នឹងគឺប្រព្រឹត្តទៅអញ្ចឹងនៅក្នុងរឿងដែលប្រហារអ្នកដតីដោយទោសពីឯណាឯណីប៉ុន្តែបិទបាំងទោសរបស់ខ្លួនហ្នឹងឯងបិទបាំងភាពស្មោកគ្រោករបស់ខ្លួនហ្នឹងឯងដូចជានាយព្រានដែលបិទបាំងខ្លួនពួនចាំសម្លាប់សត្វដូចនោះឯងហ្នឹងមកគាថាកាលាស់ហ្នឹងដែលមេនតកសិទ្ធិលោកតាជីតារបស់អបាសិកាវិសាខាសម្រេចសោតាបត្តិផលកណាហ្នឹងឯងបានរឿងទី11ពធេរៈពធេរៈហ្នឹងពនាមលោកអុជាអ្នកសញ្ញៃធេរៈហ្នឹងលោកចូលចិត្តចាប់ទោសកំហុសគេដែរហ្នឹងឯងថាគេអញ្ចេះថាគេអញ្ចោះអីចឹងទៅនៅក្នុងសង្គមសង្ឃគ្នាលោកហ្នឹងហ្នឹងឯងហើយមិនមែនជាការដែលពោលថាទៅដោយចិត្តសប្បុរសទេអាសភាពនៃចិត្តខាងក្នុងហ្នឹងប្រកាសដល់ព្រះរាមានប្រភេទហ្នឹងឯងរឿងថាដោយភាពជាកល្យាណមិត្តហ្នឹងអាហ្នឹងថាខ្លាំងដែរតើប៉ុន្តែវាចេញពីចិត្តបរិសុទ្ធទៅហ្នឹងឯងទៅជាពាក្យទូមានព្រានប្រដៅពោលពាក្យជាធัวគឺបាបមិនប្រឡាក់ដល់បុគ្គលដែលពោលពាក្យជាធัวទេប៉ុន្តែអាត្រង់ដែលថាទៅដោយអំណាចនៃការដែលលើកខ្លួនឯងបង្អាប់អ្នកដតីបិទបាំងទោសកំហុសខ្លួនឯងស្អីស្អីទាំងអស់ហ្នឹងអាហ្នឹងគឺវាជារឿងលោភៈដែលអួតខ្លួនឯងទោសៈសំដែងទោសអ្នកដតីហ្នឹងឯងវាខុសអំពីអលោភៈសម្ដែងទោសខ្លួនឯងអតោសៈណាទៅជាប្រកាសគុណអ្នកដតីដោយអតោសៈអលោភៈសម្ដែងទោសរបស់ខ្លួនអតោសៈសម្ដែងគុណរបស់អ្នកដតីក្នុងដែលថាអ្នកដតីមានគុណមានសេចក្ដីល្អគឺប្រកាសគុណសរសើរល្អគឺថាល្អចឹងតែហ្មងចឹងនឹងឯងមិនមែនសេចក្តីល្អរបស់គេចំណែនអញ្ចឹងទៅប្រវែប្រវែលមូលបង្កាច់ឲ្យទៅជាខុសអញ្ចេះខុសអញ្ចោះទៅអាត្រង់ដែលសេចក្តីល្អអត់ដែលរំលឹករំលើកនិយាយអីមកម៉ាត់
អីចឹងទៅអាហ្នឹងព្រះអង្គទ្រង់ជ្រាបអញ្ចឹងបានព្រះអង្គសម្ដែងមួយពាក្យថាក្នុងរឿងទី11ហ្នឹងព្រះអង្គសម្ដែង8ប្រអស់ជាប់គ្នាអត់ដកគ្នាទៀតបរវច្ចានុបស្សេសៈបរវច្ចានុបស្សេសៈហ្នឹងឯងកុំឲ្យថាវច្ចាណាវច្ចាវច្ចៈប្រែទៅទោសបរវច្ចាទោសអ្នកដតីនុបស្សេសៈហ្នឹងគឺថាឃើញហ្នឹងឯងឃើញហើយព្រះអង្គសម្ដែងថាអនិច្ចំអុជ្ឆានសញ្ញោគឺថាគួយគុណសម្លឹងចាំលើកទោសអ្នកដតីជានិច្ចចាំមកដែរណារៀនចាំលើកទោសអ្នកដតីជានិច្ចហើយអត់មានដើម្បីថាចង់ឲ្យគេល្អទេគឺថាចាំលើកទោសគេដើម្បីបង្អាប់គេបង្អន់គេនឹងឲ្យខ្លួនឯងក្រាន់បើអានឹងហៅថានិច្ចំអុជ្ឆាអ្នកសញ្ញោប៉ុណ្ណឹងកលាស់គាថានឹងព្រះអង្គមកប្រកាសកលាស់គាថាខាងក្រោយទៀតថាអាសវៈតាសវៈថន្តេអារាសោអាសវៈខយាអាសវៈរបស់បុគ្គលនោះឯងតស័កហ្នឹងគឺសំដៅយកបុគ្គលកលាស់គាថាខាងដើមហ្នឹងអាសវៈទាំងឡាយរបស់បុគ្គលនោះឯងវត្តន្តិមានតែការចម្រើនឡើងអារាអសអារសអាប្រែតែឆ្ងាយអារាសោសោហ្នឹងគឺបុគ្គលនោះតដែលហ្នឹងឯងគឺថាអារាសោអាសវៈខយាកណាអត់ទោអារាសោអណាណាអារាសោអណាសវៈមែនទេមែនអណាសវៈអាសវៈខយាកណាអាសវៈខយាប្រមាទទាំងកណាអស់អាសវៈណាអាសវៈខយាអារាសោអាសវៈខយាកណាហ្នឹងឯងលើកមុនថាយ៉ាងនេះលើកមុនកណាហ្នឹងឯងនេះគឺអាសវៈខយាទាំងសូត្រនងទៀតណាមកគាថាហ្នឹងបរវច្ចានុបស្សេសៈនិច្ចំអុជ្ឆានសញ្ញោអាសវៈតាសវៈថន្តេអារាសោអាសវៈខយាហ្នឹងឯងអាសវៈខយាប្រែថាអស់អាសវៈកិលេសបុគ្គលនោះឯងឆ្ងាយពីការអស់អាសវៈកិលេសហ្នឹងឯងឆ្ងាយទៅឆ្ងាយទៅពីព្រោះអាសវៈតាសវៈថន្តេអាសវៈហ្នឹងវាមានតែចម្រើនអញ្ចឹងទៅវាទៅជាឆ្ងាយបុគ្គលនោះឯងឆ្ងាយអំពីការអស់អាសវៈកិលេសអាសវៈខយាអញ្ចឹងប៉ុណ្ណាខយាខយាខយៈហ្នឹងប្រែថាអស់ហ្នឹងឯងហើយប៉ុណ្្នឹងឯងហើយវិខោទាំងឡាយលោកសម្រាប់អ្នកផលគ្រប់ការដែលបានស្ដាប់ពធัวក្នុងពគាថាធម្មបទហ្នឹងបានមកក្នុងរឿងទី12ចុងក្រោយក្នុងមគ្គវគ្គហ្នឹងគឺសុភ័ក្តដែលបានចូលទៅពេលដែលព្រះអង្គចិត្តនឹងបរិនិព្វានក្នុងរាត្រីពេញបូរមី15កើតខែពិសាខហ្នឹងហើយក៏ទូលសួរព្រះអង្គអំពីសមណៈខាងក្រៅពុទ្ធសាសនានេះហ្នឹងឯងតើមានដែរឬទេព្រះអង្គហ្នឹងឯងអំពីបុគ្គលដែលបានសម្រេចមគ្គផលណាសោតាបត្តមគ្គសក្កទាគេមិមគ្គអនាគេមិមគ្គអរហត្តមគ្គហ្នឹងឯងតើមានដែរឬទេទូលសួរព្រះអង្គក្នុងន័យផ្សេងផ្សេងហ្នឹងប៉ុន្តែសរុបមកហ្នឹងគឺព្រះអង្គទ្រង់ឆ្លើយកន្លែងហ្នឹង
ឲ្យសុផាត់សម្រាប់អនាគាវិផលឲ្យបួសតាន់ពេលវេលាព្រះអង្គគង់ប្រជានៅឲ្យសម្រាប់ព្រះរហັດតាន់ពេលដែលព្រះអង្គមុនបរិនិព្វានបន្តិចហ្នឹងចាំដែលជាបច្ឆិមសាវកគឺជាសាវកសម្រាប់ព្រះរហັດចុងក្រោយក្នុងប្រជានរបស់ព្រះអង្គគង់ធរមាននៅឡើយហ្នឹងព្រះអង្គទ្រង់ឆ្លើយពីប្រកាសថាចឹងអាការសេវៈបទាំងណត្ថសមណោណត្តពីហេរោបបញ្ចាភិរតាជាណាបច្ចាចឹងកណាបបញ្ចាភិរតាបច្ចានិបបញ្ចាតថាគតាអាការសេវៈបទាំងណត្ថសមណោណត្តពីហេរោសង្ខារាសសតានតិណតិពុទ្ធានិមិញជីតាំងហ្នឹងឯងទីពាក្យថាហ្នឹងគឺកលាគាថាខាងដើមដូចគ្នាទេគាថាទី1ទី2ហ្នឹងគឺព្រះអង្គសំដែងអាការសេវៈប្រទាំងណតិហ្នឹងដានជើងវាអត់មានក្នុងអាកាសដានជើងអ្នកណាក៏អ្នកហ្នឹងទៅវាអត់មាននៅជាប់នឹងអាកាសទេព្រោះដានជើងវានៅដីណាហ្នឹងឯងនឹងព្រះអង្គទ្រង់ប្រៀបយ៉ាងណាគឺថាសមណោណត្ថពេហេរោក្នុងលទ្ធិសាសនាដតីអត់មានសមណៈទី1ទី2ទី3ទី4នេះទេសំបីទៅវិបស្សនាប្រព្រឹត្តទៅដើម្បីសោតាបត្តមៈក៏អត់មានដែរគាត់ណាអត់មានទេនឹងឯងមានតែក្នុងពុទ្ធសាសនាទេតែវិបស្សនាប្រព្រឹត្តទៅដើម្បីសោតាបត្តមៈជាដើមហ្នឹងនឹងឯងហើយបានព្រះអង្គបញ្ជាក់ថាពពួកជនទាំងឡាយនេះណាបច្ចាពពួកជនទាំងឡាយនឹងរមែងត្រេកអរនឹងបបញ្ញធោបបញ្ចាណាភិណារតាបច្ចាណាត្រូវទេណាហ្នឹងហើយទៅណាទៅណាណាបបញ្ចាភិរតាបច្ចាហ្នឹងគឺបបញ្ចៈបបញ្ញធោណាហើយនឹងអភិរតាហ្នឹងអភិរតៈហ្នឹងទៅណាគឺបានដូចថាពួកជនប្រជាជនពួកជនទាំងឡាយហ្នឹងគឺត្រេកអរក្នុងតណ្ហាក្នុងមានះចិត្តហ្នឹងគឺរីករាយជាមួយគ្នានឹងការមានអីបានអីហ្នឹងវាអត់បានមកកំណត់ដឹងថាហេតុអីបានជារីករាយថាមកអំពីបានរបស់ជាទីពេញចិត្តហេតុអីបានជាពេញចិត្តថាមកពីត្រូវការតើត្រូវការដល់ចឹងតើត្រូវការបានពេញចិត្តហើយត្រូវការហ្នឹងវាមកពីរាគៈហើយរោគរាគៈរបស់សត្វលោកហ្នឹងវាធ្វើឲ្យត្រូវការប្រាថ្នាត្រេកអរចឹងទៅបើដូចជាព្រំដែលស្ងប់រងាប់កាមរាគៈទៅមានត្រូវការកាមគុណជារបស់មនុស្សរបស់ទេវតាណាហើយដល់អត់ត្រូវការមានត្រេកអរអីហ្នឹងហើយមកប្រាប់ដល់បាសិកាម្នាក់ហ្នឹងដែលចេះតែយោបាយទឹកនំចំណីទៅសែនឲ្យព្រំមហាព្រំមកមែនទេដោយសារគោរពព្រះថេរៈជាកូនបង្កើតរបស់បាសិកាហ្នឹងទៅបួសសម្រាប់ព្រះរហັດគណៈហើយព្រំមែនទេមកថា
ឧបាសិកាឯងយូរអញ្ចឹងអញ្ចឹងឲ្យព្រំព្រំគេបរិភោគអីណាបាយទឹកនំចំណីអីអីនោះអស់នឹងយកទៅថ្វាយប្រព្រំកូនរបស់ញោមនោះនឹងបានប្រព្រំមែនទេសូម្បីតែប្រព្រំព្រះជាម្ចាស់របស់ញោមនោះក៏គោរពលោកកូនរបស់ញោមនឹងដែរហើយម៉ែនោះអត់ដឹងសោះអត់ដឹងថាប្រព្រំក្រៃលែងគឺលោកកូនមានចូលចិត្តអីពូកូននឹងចេញទៅបួសក្នុងពុទ្ធសាសនានឹងឯងចឹងដល់ទៅណែនាំអញ្ចឹងទៅបានបាសិកានឹងឯងមានតិក្ដីជ្រះថ្លានឹងព្រះភិក្ខុសង្ឃពុទ្ធសាសនាទៅនឹងគ្រាន់តែចង់លើករំលឹកថាព្រំគេមិនមកត្រូវការបរិភោគអីអីអញ្ចឹងដែលមនុស្សយកមកសែនប្រេនពួងសួងសូមចេះសូមចុះអីទេអានឹងគ្រាន់តែចង់ថាដែលវាអត់ត្រូវការវាអត់មានតិក្ដីប្រាថ្នាវាអត់ត្រេកអរនឹងបានអីអីអញ្ចឹងទៅទេអញ្ចឹងបានថាអារឿងដែលយើងត្រេកអរជាមួយនឹងអវ័យអវ័យនឹងកុំឲ្យចិត្តទៅត្រេកអរជ្រប់ងប់ដល់តែថាចាំបាច់ត្រូវតែអរចាំបាច់ត្រូវតែបានណានឹងឯងមកអំពីត្រូវការហើយហេតុអីបានជាត្រូវការបានយើងស្រាវជ្រាវទៅមកឃើញឧបាទានខណ្ឌនេះបើអត់បញ្ញខណ្ឌទេអត់អត្ថភាពទេចាំបាច់ត្រូវការអីហើយបើអត់ត្រូវការចាំបាច់បានមកអរធ្វើអីវាអត់មានរឿងត្រេកអរវាអត់មានរឿងចាំបាច់អញ្ចឹងបានជាត្រូវប្រតិបត្តិដើម្បីកម្ចាត់បង់នៅបញ្ហាកម្ចាត់បង់នៅឧបាទានខណ្ឌនេះនឹងឯងនឹងបានជាបរមសពដូចជាការព្យាបាលរោគទៅជារោគអញ្ចឹងអញ្ចឹងបានយើងមើលក្នុងពិភពលោកនឹងធ្វើអីធ្វើអីនឹងសិតតែដោះស្រាយសេចក្តីទុក្ខរបស់មនុស្សយើងទេតើប៉ុណ្ណាធ្វើផ្លូវស្អាតល្អហ្នឹងយើងអទៅអនឹងផ្លូវហ្នឹងទៅហើយបង្អួតបង្អអីអីក្នុងពិភពលោកហ្នឹងអញ្ចឹងទៅណានឹងឯងហើយបង្អាប់បង្អោនប្រទេសរតីអីអីដែលខ្វះខាតអីអីអញ្ចឹងទៅនឹងឯងអាហ្នឹងគឺជារឿងដែលយើងតែងតែបង្អួតបង្អគ្នាហ្នឹងអាគីធំធំពោះពោះទៅស្អីស្អីប៉ុន្តែសរុបមកដើម្បីអីដើម្បីដោះស្រាយបញ្ហាដែលមនុស្សត្រូវការនេះដែលមនុស្សមានសេចក្តីទុក្ខលំបាកនេះត្រូវការបរិភោគត្រូវការទៅរកអាហារបរិភោគត្រូវធ្វើការងារដើម្បីបានអាហារបរិភោគធ្វើចិត្តបានត្រូវទៅធ្វើឆ្ងាយអញ្ចឹងត្រូវមានរថយន្តត្រូវមានផ្លូវត្រូវទៅអីអីហ្នឹងទាំងអស់ហ្នឹងគឺដើម្បីដោះស្រាយសេចក្តីទុក្ខហ្នឹងទេតើប៉ុន្តែដល់ទៅសត្វលោកយើងវាបានមកអញ្ចឹងទៅអើអញបានអើអញបានទៅអទៅសบายទៅវាជាប់ជាមួយនឹងរបស់ទាំងអស់ហ្នឹងទៅនេះឯងដែលហៅថាបបញ្ចាភិរតាបច្ចានឹងឯងដែលបើអង្គត្រាស់ទៅពពួកជនឡាយត្រេកអរនឹងបបញ្ញធម៌ហ្នឹងណានឹងឯងប៉ុន្តែនិតបបញ្ណាចាតថាកតាគឺព្រះតថាគតចឹងនឹងឯងព្រះតថាគតហ្នឹងគឺព្រះអង្គមិនមាននៅបបញ្ញធម៌ហ្នឹងទេនិបបញ្ចាហ្នឹងចឹងនឹងព្រះអង្គទ្រង់ឆ្លើយចំពោះសពតនឹងឯងចឹងហើយមកគាថាទៀតហ្នឹងក៏ព្រះអង្គបញ្ជាក់កលាស់គាថាដូចគ្នាអាការសេវៈប្រទាំងណត្ថេសមណោណត្តពេហេរោហើយខាងក្រោយហ្នឹងព្រះអង្គបញ្ជាក់សង្ខារាសាសតាណត្ថេភាពឋិតថេរទៀងទាត់នៃសង្ខារធัวទាំងឡាយទាំងពួងហ្នឹងអត់មានទេសង្ខារាសាសតាណត្ថិហ្នឹងហើយព្រះអង្គបញ្ជាក់អំពីណត្ថិពុទ្ធានិមិញជីតាំង
នឹងឯងអិញជីតាំងនឹងគឺប្រែមកថាញាប់ញួរញាប់ញួរត្រង់ដែលថាសត្វលោកនឹងឯងដល់ទៅពេលសង្ខារធัวនឹងវាប្រែប្រួលទៅនឹងណានឹងឯងក៏ញាប់ញួររបស់ខ្ញុំបាត់បង់ហើយរបស់ខ្ញុំសាបសូន្យហើយរបស់ខ្ញុំវិនាសហើយនឹងអាសេចក្តីញាប់ញួរនឹងនឹងឯងប៉ុន្តែព្រះអង្គសម្ដែងថាណថេនឹងឯងសម្រាប់ព្រះពុទ្ធអង្គនឹងឯងព្រះពុទ្ធទាំងឡាយចឹងណដ្ឋេពុទ្ធេអ្នកមិញជីតាំងនឹងគឺថាពុទ្ធេអ្នកពុទ្ធទាំងឡាយចឹងនឹងហើយនឹងអិញជីតាំងនោះប្រែថាញាប់ញួរញាប់ញួរជាមួយនឹងសង្ខារធัวដែលមិនទៀងហ្នឹងណានឹងឯងមិនទៀងសង្ខារធัวឲ្យទៀងតត់អត់មានទេប៉ុន្តែដល់ទៅវាមិនទៀងគឺប្រពុតទាំងឡាយមិនញាប់ញួរឡើយព្រោះព្រះអង្គរួចផុតអំពីការចាប់ប្រកាន់ទៅក្នុងសង្ខារធัวហ្នឹងនឹងឯងហើយបានចូលមកក្នុងធម្មតវៈធម្មតធម្មតថានឹងប្រែមកថាតាំងនៅក្នុងធัวចឹងធម្មតថោអ្នកដែលតាំងនៅក្នុងធัวគឺព្រះអង្គសម្ដែងនៅក្នុងរឿងទី1រឿងទី1គឺពូរាជបរោះនៅសាវត្ថីនឹងវិនិច្ឆ័យក្តីមិនត្រឹមត្រូវលំអៀងពេលភ្លៀងពិខោលោកទៅសម្រាក្នុងសាលាវិនិច្ឆ័យក្តីនឹងទៅក៏ឃើញថាមានស៊ីសំណោកសោកបានវិនិច្ឆ័យឲ្យម្ចាស់ទ្របអត់បានទ្របអីអីចឹងទៅហើយក៏បាននាំដំណឹងនឹងមកទូលព្រះរាមាភិយនឹងបានព្រះអង្គសម្ដែងប្រកាសថានឹងថាមិនមែនជាអ្នកតាំងនៅក្នុងធัวដោយការវិនិច្ឆ័យក្តីរបៀបនឹងទេក៏ណាហើយរឿងទី2បន្តមកពួកឆាប់ពកិយៈដែលអួតខ្លួនថាជាបណ្ឌិតនឹងឯងខ្លាំងប្រកែហើយវាយតបពិខុសសាមណេរតីនៅនឹងរោងផាត់ហ្នឹងធ្វើឲ្យរោងផាត់មិនស្អាតពិខុសរតីរំលឹករំលើកថាចេះចោះទៅក៏វាយតបទៅថាយើងជាបណ្ឌិតអីអីចឹងទៅហើយបានព្រះអង្គសម្ដែងថាមិនបណ្ឌិតអីចឹងទេនឹងឯងហើយបានរឿងទី3ហ្នឹងគឺអេកតានអ្នកហ្នឹងលោកគង់នៅក្នុងព្រៃហើយលោកតែងតែឧទានគាថាចឹងទៅទេវតាសាធុការជានិច្ចកាលចឹងនឹងឯងហើយភិក្ខុជាធម្មកថាជាប្រទេរៈពហុសោតអីអីហ្នឹងសម្ដែងធัวទៅទេវតាមិនសាធុការសោះដល់អញ្ចឹងទៅភិក្ខុជាកូនសិស្សហ្នឹងថាទេវតាហ្នឹងលំអៀងស្រឡាញ់ភិក្ខុនៅក្នុងព្រៃហ្នឹងអញ្ចឹងទៅបានរឿងរ៉ាវជ្រាបដល់ព្រះធម្មានុភិក្ខុព្រះអង្គក៏ទ្រង់ត្រាស់ថាមិនឈ្មោះថាជាអ្នកត្រួតត្រងធัวដោយក្រំតែចេះដឹងច្រើនទេនឹងឯងអញ្ចឹងគឺថាព្រះអង្គសម្ដែងទី1យ៉ាងម៉េចដែលជាអ្នកតាំងនៅក្នុងធัวធម្មតថោហោតិហ្នឹងទី2អាម៉េចដែលជាបណ្ឌិតោហោតិហ្នឹងហើយទី3ហ្នឹងអាម៉េចដែលថាជាធម្មមធរោហោតិហ្នឹងទី1ធម្មថោទី2ធម្មទី3ធម្មមធរោទាំងហោគ្នាណាមួយតាំងនៅក្នុងធัวមួយត្រួតត្រងធัวហើយទី4ហ្នឹងគឺព្រះលក្ខណ្ឌកផតិយៈនឹងឯងព្រះអង្គជ្រាបឧបនិស្ស័យភិក្ខុ30អង្គលោកមុនមកកលព្រះរាមានុភិក្ខុហើយព្រះលក្ខណ្ឌកផតិយៈមុនចេញទៅហើយលោក30អង្គនឹងលេងជាមួយព្រះលក្ខណ្ឌកផតិយៈប្ររូបរាងរបស់លោកនោះគួរឲ្យចង់លេង
ទាញទឹកជាង៉ែលបសៃស័កអីអីចឹងព្រោះខ្លួនលោកទឿទៀតហើយរីកទៅទៅតឹងមុនដើរមើលទៅដូចបាល់លមៀលយ៉ាងហ្នឹងមើលពីចង្ហាយទៅទៅហ្នឹងហ្នឹងចឹងទៅហើយពីខោសាមណេរអីចូលចិត្តលេងលោកណាស់ហើយលោកអត់ថាអីទេញ៉ឹមតែចឹងហ្នឹងឯងហើយដល់ទៅពីខោសាមតែព្រះអង្គហ្នឹងមានឧបនិស្ស័យព្រះរហន្តព្រះអង្គក៏សួរថាអ្នកទាំងឡាយមុនចូលមកមានឃើញប្រតិរៈទេអត់ឃើញទេព្រះអង្គឃើញតែសាមណេរមួយអង្គចេញទៅអានព្រះអង្គថាលក្ខណ្ឌកផតិយៈជាប្រតិរៈនឹងឯងហើយបានព្រះអង្គសម្ដែងប្រតិរៈហ្នឹងមិនមែនត្រង់ដែលថាអូតាល់តែចាស់សក់ស្កូវអីទៅចឹងទេនឹងគឺចាស់ទៅតេទេប្រតិរៈហ្នឹងគឺថាតាល់តែជាអ្នកមានធัว5ព្រះអង្គសម្ដែងសច្ចធម្មោអហិង្សាសញ្ញមោតមោអីអីហ្នឹងទៅហើយបានរឿងទី5ពីវិខច្រើនអង្គដែរលោកចូលទៅគាល់ព្រះរាមាវិភាកចង់ឲ្យវិខកំឡោះកំឡោះសាមណេរអីអីហ្នឹងបំរើកិច្ចការងារលោកផងទោះឃើញតែបំរើអង្គតតីអីអីចឹងទៅជាពហុសោតជាប្រឧបជាជាព្រះអាចារ្យអីអីចឹងទៅអត់បានបំរើវិខសំជាទូទៅណាប៉ុន្តែរឿងដែលសុំហ្នឹងល្អទេណាប៉ុន្តែល្អល្អតែក្រៅតែព្រះអង្គជ្រាបដល់ចិត្តខាងក្នុងគឺមានអ៊ីសាមច្ឆរិយៈមានអំនួតអួតអាងចឹងទៅព្រះអង្គសម្ដែងថាជាបុគ្គលល្អគឺមិនក្រំតែល្អខាងក្រៅចឹងទេនឹងតែបានព្រះអង្គសម្ដែងថាល្អហ្នឹងយ៉ាម៉េចនឹងឲ្យបានទី6ព្រះអង្គសម្ដែងពីសមណៈសមណៈហ្នឹងគឺតាកតងនឹងហត្ថកៈវិខោមួយអង្គនឹងលោកដូចថានិយាយលេបឡប់និយាយកុហកអីអីចឹងទៅចឹងប៉ុណ្ណានឹងឯងហើយអួតខ្លួនអីអីថាឈ្នះពួកនិក្រន់ដេរថៃអីអីចឹងប៉ុន្តែមិនមែនឈ្នះដោយគុណធម៌ដោយសមណៈបកបដោយធัวអីអីចឹងទៅទេចឹងនឹងឯងគឺហត្ថកៈវិខោហ្នឹងលោកលេបឡប់លេះឡោះហ្នឹងឯងមានការប្រណាំងប្រជែងនិយាយមិនពិតនិយាយបញ្ឆោតជាមួយពួកនិក្រន់ដេរថៃអីអីចឹងទៅហើយលោកថាលោកឈ្នះហើយពួកនិក្រន់ដេរថៃហ្នឹងចាញ់យើងហើយអីអីចឹងទៅរឿងហ្នឹងវាជារឿងមិនល្អទេនឹងឯងអញ្ចឹងបានព្រះអង្គមកប្រកាសសម្ដែងថាណែកុំអាងតែខ្លួនឯងអត់សក់អីហើយអាងកន្លែងហ្នឹងថាជាសមណៈអីណាមែនទេព្រះអង្គសម្ដែងរំលឹកដាស់តឿនថាមិនសមណៈហ្នឹងជាអ្នកស្ងប់រងប់នៅបាបណាអញ្ចឹងហើយបានរឿងទី7ព្រាហ្មណ៍ម្នាក់ហ្នឹងណាគាត់ថាប្រសមណៈគោដំហើយអ្នកសុំទាំងឡាយហ្នឹងថាវិខោហើយយើងអ្នកសុំដែរគួរតែហៅយើងវិខោដែរទៅសួរសំណាក់គោដំមើលមើលដល់ចឹងទៅបានព្រះអង្គសម្ដែងថាវិខោមិនមែនគ្រាន់តែសុំគេចឹងហៅវិខោទេហៅថាវិខោហ្នឹងគឺតើលោកអ្នកលះបង់នៅបន់បាបបន្សាត់បង់បន់បាបហ្នឹងហើយជាអ្នកពិចារណាឃើញសង្ខាររលោកចឹងទៅហ្នឹងគឺរឿងទី7ដល់ទៅទី8គឺមូនីតែមូនី
មនីហ្នឹងពូនេះគ្រាន់តែរដ្ឋីដែរចឹងហ្នឹងហើយកាលដែលភិក្ខុទាំងឡាយទទួលអនុញ្ញាតព្រះអង្គត្រាស់ថាបានទទួលចង្ហាន់បិណ្ឌបាតអីអីចឹងហើយក៏ផាត់តាណមោទនីឬក៏ឲ្យពូដល់ទាយកទេយិកាអីអីហ្នឹងណាហ្នឹងឯងដើម្បីលើកទឹកចិត្តឲ្យមានសេចក្តីជ្រះថ្លាព្រោះនៅស្ងៀមស្ងៀមទៅអ្នកស្រុកគេនិន្ទាហ្នឹងឯងប្រគេនចង្ហាន់អីទៅក៏នៅស្ងៀមស្ងៀមទួលឆាន់អត់មានដូចថាមានវាចាឲ្យពូឲ្យជ័យសោតធัวអីអីចឹងណាហ្នឹងអ្នកស្រុកគេតេះទីបានព្រះអង្គអនុញ្ញាតដល់ចឹងទៅអ្នកស្រុកសុបាយចិត្តរេកអររីករាយពួកនិក្រណ្ឌេរថៃថាមិនបាច់ចាំយើងឲ្យពូមិនបាច់ចាំយើងសោតអីទេណាយើងនៅស្ងៀមស្ងៀមយើងជាមុនីដល់ចឹងទៅបានព្រះអង្គជ្រាបសេចក្តីហ្នឹងហើយព្រះអង្គបានប្រកាសសម្ដែងថាមុនីមិនមែនព្រោះហេតុតែនៅស្ងៀមទេអ្នកនៅស្ងៀមដោយចំណែនក៏មានអាស្ងៀមដែលគេសួរនាំអីទៅអត់ចេះអត់ឆ្លើយនៅស្ងៀមដែរមនីអីគ្រាន់តែនៅស្ងៀមនោះមនីហ្នឹងយ៉ាងម៉េចមនីហ្នឹងហ្នឹងឯងអាហ្នឹងទី8ហើយដល់ទី9គឺជាមួយគ្នានឹងអ្នកស្ទួយត្រីដែលគាត់ឈ្មោះអរិយៈហ្នឹងដល់ទៅព្រះអង្គសួរឈ្មោះអីខ្ញុំព្រះអង្គឈ្មោះអរិយៈបានព្រះអង្គសំដែងអរិយៈគេមិនបៀតបៀនសត្វទេប៉ុន្តែហ្នឹងឯងចឹងតាល់តែបុគ្គលណាមិនបៀតបៀនសត្វទាំងឡាយបានហៅថាអរិយៈហ្នឹងហើយបានរឿងទី10ហ្នឹងដែលព្រះអង្គទ្រង់សំដែងអបបតោអាសវៈខយ៉ាងហ្នឹងហ្នឹងឯងបើមិនតន់ដល់ការអស់អាសវៈកិលេសទេទីខវិសាសមាបាទិនឹងក៏មិនតន់មានការຕົកចិត្តស្និទ្ធស្នាលនឹងឯងគឺមាន10រឿងទាំងហើយនៅកន្លះម៉ោងក្នុងសេចក្តីនៃប្រកាសថាគឺព្រះអង្គទ្រង់សំដែងយើងរំលឹក10រឿងហ្នឹងគឺថាទី1យ៉ាងម៉េចដែលហៅថាជាអ្នកតាំងនៅក្នុងធัวណារំលឹកម្ដងទៀតណាទី2យ៉ាងម៉េចដែលជាបណ្ឌិតទី3ដូចម្ដេចដែលហៅថាជាអ្នកត្រួតត្រងធัวទី4ដូចម្ដេចដែលហៅថាថេរៈទី5ដូចម្ដេចដែលហៅថាជាមនុស្សល្អមនុស្សល្អទាំងសាធុណាសាធុរូបោនរោហោតិក៏ណាហើយនឹងទី6ដូចម្ដេចដែលហៅថាសមណៈនឹងទី7ដូចម្ដេចដែលហៅថាជាភិក្ខុទី8ដូចម្ដេចដែលហៅថាជាមុនីទី9ដូចម្ដេចដែលហៅថាអរិយៈហើយនឹងទី10គឺបើមិនតន់អស់អាសវៈកិលេសទេក៏មិនតន់ទុកចិត្តស្និទ្ធស្នាលជាមួយនឹងត្រឹមតែប៉ុណ្ណេះត្រឹមតែប៉ុណ្ណោះនោះអីហ្នឹងឯងអញ្ចឹងគឺព្រះអង្គទ្រង់បានប្រកាសអំពីការដែលបុគ្គលតាំងនៅក្នុងធัวហ្នឹងយ៉ាងម៉េចព្រះអង្គត្រាស់ពីប្រកាសថាព្រះអង្គត្រាស់ថាអ្នកតេណហោតេធម្មតថោយេណត្ថំសហសាអ្នកយេយោចៈអត្ថំអណត្ថញ្ចៈឧបោនិឆ័យបណ្ឌិតោអសាហសេណធម្មេណសមេណអ្នកយតេបរេ
ធម្មសកុតតោមេធាវីធម្មតថោតេបវជតេគឺកលាស់គេថាខាងដើមហ្នឹងមិនមែនជាអ្នកដែលតាំងនៅក្នុងធัวទេអ្នកតេអ្នកហោតេធម្មតថោមេអ្នកតាំងក្នុងធัวដោយការនាំយកនៅក្តីដែលមិនត្រឹមត្រូវហ្នឹងហើយសាហសាហ្នឹងគឺបានន័យថាលំអៀងណាប្រព្រឹត្តទៅដោយមិនត្រឹមត្រូវអកតេហ្នឹងហើយធ្វើទៅតាមសភាពនៃលោភៈទោសៈមោហៈឬអកតេហ្នឹងឯងវាលឿនលឿនទៅតាមហ្នឹងប្រព្រឹត្តទៅតាមការដែលខ្លួនឯងមិនរកខុសរកត្រូវអីទៅទេហ្នឹងឯងអាហ្នឹងគឺព្រះអង្គត្រាស់ថាយេណដ្ឋំណាសហសាអ្នកយេហ្នឹងគឺថានាំទៅហ្នឹងឯងដោយភាពដែលមិនត្រឹមត្រូវមិនស្មើមិនល្អមិនយុត្តិធម៌ហ្នឹងឯងនៅអត្តនៅសេចក្តីហ្នឹងយេណដ្ឋំហ្នឹងបុគ្គលណាដែលនាំទៅនៅក្តីដែលលំអៀងហ្នឹងនឹងមិនឈ្មោះថាតាំងនៅក្នុងធัวទេយោចៈអត្ថំអនត្ថំចៈឧបោនិច្ឆ័យបណ្ឌិតោបណ្ឌិតឯណេះដែលបានវិនិច្ឆ័យនៅធัวទាំងពីរខុសគឺថាខុសត្រូវគឺថាត្រូវអត្ថគឺអត្ថអនត្ថណាអនត្ថៈគឺអនត្ថៈអត្ថៈគឺអត្ថៈយោចៈអត្ថំអនត្ថំចៈឧបោនិច្ឆ័យបណ្ឌិតោនឹងឯងចឹងហើយព្រះអង្គសម្ដែងមកគាថាទៀតហ្នឹងក៏បញ្ជាក់នៅលើអ្នកដែលតាំងនៅក្នុងធัวហ្នឹងអសាហសេអ្នកធម្មេអ្នកសមេអ្នកអ្នកយតីបរេគឺថានាំអ្នកដតីទៅគឺមិនដោយអាក្រក់ទេអសាហសេអ្នកណាធម្មេអ្នកសមេអ្នកហ្នឹងគឺថាស្មោះស្មើប្រកបដោយធัวទៅតែម្ដងទៀតនឹងឯងដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាជាអ្នកដែលមានធัวជាគ្រឿងរក្សាធម្មសកុតតោណាឬក៏ថាជាអ្នកគ្រប់គ្រងរក្សាធัวហ្នឹងហើយអ្នករក្សាធัวធัวរមែងរក្សានៅបកុលនឹងវិញហើយនឹងឯងជាមេធាវីជាអ្នកប្រាជ្ញនឹងឯងវិនិច្ឆ័យក្តីគឺត្រឹមត្រូវអត្ថៈថាអត្ថៈអនត្ថៈថាអនត្ថៈបានន័យថាត្រូវគឺត្រូវខុសគឺខុសនឹងប៉ុណ្ណឹងដែលព្រះអង្គប្រកាសថាធម្មថោតេពវជតេហៅថាជាអ្នកតាំងនៅក្នុងធัวហើយទី2ហ្នឹងព្រះអង្គសម្ដែងដែលពួកឆាបកិយៈអួតអាងខ្លួនឯងជាបណ្ឌិតហ្នឹងព្រះអង្គក៏ទ្រង់ត្រាស់ថាអ្នកតេនបណ្ឌិតោហោតេយេវតាពហុភាសតេខេមៃអវេរីអភិយោបណ្ឌិតោតេពវជតេនឹងក្នុងបីដកលោកកែហើយណាដែលត្រង់អវេរីហ្នឹងព្រោះអត់មានស្អីទៅណាកែខាងចំហើយនៅក្នុងហ្នឹងមានកែដល់ទៅ3ណានៅក្នុងធម្មតវៈហ្នឹងកែត្រង់ខាងចំទៅទៀតណាហ្នឹងឯងបានិបរិវច្ចេតេក្នុងបីដកបរិវច្ចេតិប៉ុន្តែកែហើយកែទៅគឺបរិមិនបរិវច្ចេតិទេអាហ្នឹងវាចាដោយជុំវិញណាបរិវាដតេ
ហ្នឹងហើយនេះបរិវត្តចេតិហ្នឹងហើយបាបានេះបរិវត្តចេតិហើយនឹងក្នុងអរិយៈនោះហ្នឹងហើយគឺអរិយោតិណាអរិយោតិបវជ្ជតិណាមិនមែនអរិយាតិទេអរិយោតិណាហ្នឹងកែ3ណាចឹងគឺព្រះអង្គទ្រង់ប្រកាសសម្ដែងទីបណ្ឌិតហ្នឹងមិនមែននៅត្រង់ការដែលចេះនិយាយច្រើនចេះធួច្រើនទេព្រះអង្គត្រាស់ហើយគឺថាអ្នកតេនបណ្ឌិតោហោតេយាវតាពហុភេសតេមិនដោយត្រឹមតែចេះធួច្រើនហៅថាបណ្ឌិតទេណាខេមីជាអ្នកខ្សែមខ្សាមអវេរីជាអ្នកមិនមានបញ្ញាវេរីអភិយោជាអ្នកមិនឲ្យភ័យដល់អ្នកដតីបណ្ឌិតោតេបវជ្ជតេនេះបានហៅថាជាបណ្ឌិតហ្នឹងឯងហើយបានទី3គឺអេកតេអ្នកហ្នឹងគឺទេវតាស្រឡាញ់ចូលចិត្តជ្រះថ្លាហើយភិក្ខុលោកមិនបានធ្វើឲ្យទេវតាជ្រះថ្លាហ្នឹងឯងហ្នឹងទៅបង្ខំហ្មេចក្រំតែចេះសំដែងធัวមហាថែអនុថែទៅដល់អញ្ចឹងគឺព្រះអង្គក៏ទ្រង់ជ្រាបមិនក្រំតែទេវតានឹងយល់ត្រង់ចេះធัวច្រើនទេដោយសារជ្រះថ្លានឹងឯកតេអ្នកនឹងឯងចឹងដែលលោកទ្រទ្រង់នៅគុណនៅធัวក៏ឃើញធัวជាខាងក្នុងនោះអញ្ចឹងបានព្រះអង្គទ្រង់ប្រកាសសម្ដែងមួយបកាថាកលាស់អំពីអ្នកត្រួតត្រងធัวអង្គត្រាស់ថាអ្នកតាវតាធម្មធរោយេវតាពហុភេសតិយោចៈអបបំពេសតវាណៈធម្មង្កាយេនបសតេសវេធម្មធរោហោតេយោធម្មង្នបមជ្ជតិណាហ្នឹងព្រះអង្គសម្ដែងមានពីរផ្នែកណាមួយផ្នែកគឺថាធម្មង្កាយេនបសតិគឺជាបុគ្គលដែលបានឃើញធัวដោយនាមកាយគឺដោយបញ្ញាចឹងសូម្បីតែចេះដឹងធัวតិចតួចណាយោចៈអបបំពេសតវាណេចឹងចេះដឹងធัวតិចតួចក៏ដោយប៉ុន្តែធម្មំកាយេនបសតិហ្នឹងឯងហើយម្យ៉ាងទៀតយោធម្មំណបមជ្ជតិហ្នឹងជាបុគ្គលមិនប្រមាថបុគ្គលណាដែលមិនប្រមាថនៅក្នុងធัวមិនប្រមាថក្នុងទីនេះគឺលោកអ្នកប្រតិបត្តិធัวដោយលោកគិតថាព្រះអរហន្តលោកនឹងបានក្នុងថ្ងៃនេះក្នុងថ្ងៃនេះអញ្ចឹងណាគឺលោកឃើញសិលរបស់លោកល្អត្រឹមត្រូវលោកគោរពល្អទៅហើយការប្រតិបត្តិវិបស្សនាញាណគឺឃើញច្បាស់ក្នុងការកើតការរលត់អញ្ចឹងលោកឃើញថាការដែលលោកនឹងបានសម្រេចមគ្គផលគឺឆាប់អញ្ចឹងទៅលោកដឹងខ្លួនលោកអញ្ចឹងហ្នឹងឯងហើយការដែលតាំងនៅក្នុងធัวនឹងឯងដែលព្រះអរថាបញ្យល់ថាណបមជ្ឈតិជាបុគ្គលមិនប្រមាថក្នុងធัวធម្មងណបមជ្ឈតិយោធម្មងណបមជ្ឈតិបុគ្គលណាដែលមិនប្រមាថក្នុងធัวនឹងក៏ព្រះអង្គសម្ដែងថាសវេធម្មធរោហោតេបុគ្គលនោះគឺជាអ្នកត្រួតត្រងធัวមួយគឺបានសម្រេចធัวឃើញធัวហើយមួយកំពុងតែប្រតិបត្តិដោយមត់ចត់ត្រឹមត្រូវល្អមានទំនុកទុកចិត្តធัวទាំងអស់នឹងឯងនឹងឲ្យបានដល់លោកុត្តរៈនឹង
ប៉ុន្តែហើយបានមករឿងទី4ហ្នឹងលក្ខណ្ឌកផតិយៈដែលជាប្រធេរៈហ្នឹងព្រះអង្គសម្ដែងឲ្យភិក្ខុសម្រាប់ព្រះរហត30អង្គប៉ុន្តែនឹងឯងព្រះអង្គសម្ដែងទីប្រធេរៈហ្នឹងបាបទី1ហ្នឹងមានតែ7ព្រះអស់ចុះណាហ្នឹងឯងអ្នកតេអ្នកថេរោហោតេ7អ្នកតេអ្នកថេរោហោតេហ្នឹងឯងតែប៉ុណ្្នឹងទេចាំអត់គ្រប់8ប៉ុណ្្នឹងក៏បានហ្នឹងឯងអ្នកតេអ្នកថេរោហោតេយេនេសបលិតាំងសេរោបរិបកោវិយោតសៈមោខចិនណោតេវចតេយមហេធម្មញ្ចសច្ចញ្ចធម្មោចៈអហិង្សាសញ្ញមោតមោសវេវន្តមេឡោធីរោសោថេរោតេពវចតេក៏ណាគឺมันឈ្មោះថាជាថេរៈដោយក្រំដែលបុគ្គលណានោះមានសក់ស្កូវទេណាបលិតាំងសេរោហ្នឹងឯងហើយបរិបកោវិយោតសៈជាបុគ្គលដែលចម្រើនវ័យបរិបកោហ្នឹងចាស់ចឹងទៅហើយអាហ្នឹងមោខចិនណោតេវចតេគឺហៅថាបុគ្គលចាស់ទៅទេទេហ្នឹងនោះមោខចិនណោជួសិណោចងណោសោមោខចិនណោហ្នឹងចាស់ទៅទេហៅថាចាស់ទៅទេទេតលតែយ៉ាងម៉េចយ៉ាងហេគណាសច្ចញ្ចធម្មោចៈអហិង្សាសញ្ញមោតមោមាន5ណា1គឺបានចាក់ធ្លុះទៅក្នុងសច្ចធម៌ទី2បានអ្នកវគ្គលោកតរៈធម៌ទី3គឺការមិនបៀតបៀនគឺប្រព្រឹត្តទៅដោយមេត្តាជាប្រធាននៃពុទ្ធោទេសនាក៏មិនមែនតែមេត្តាទេករុណាមុទិតាបេក្ខាអីទាំងអស់នឹងឯងហើយសញ្ញមោនឹងគឺជាឈ្មោះនៃសិលតេមោគឺជាឈ្មោះនៃការសង្រួមអន្ទ្រីធម៌ទាំង5ហ្នឹងអញ្ចឹងកណាយមហេសច្ចញ្ចធម្មោចៈអហិង្សាសញ្ញមោតេមោហើយមិនមែនត្រឹមតែប៉ុណ្្នឹងទេព្រះអង្គទ្រង់បញ្ជាក់អំពីការក្អួតខ្ជិះចេញនៅមន្ទិលទាំងឡាយហ្នឹងសវេវន្តៈវន្តៈប្រែថាខ្ជិះក្អួតទាំងក្អួតចោលហ្នឹងឯងសវេវន្តៈមេឡោធីរោជាអ្នកប្រាជ្ញទៀតហ្នឹងសោថេរោតេពវជិតេហ្នឹងឯងគឺហៅថាជាថេរៈហ្នឹងឯងជាអ្នកមមមួនហ្នឹងហើយបានទី5រឿងភិក្ខុដែលលោកកណាញ់ចំណែនណាមានទីក្តីកណាញ់ក្នុងចិត្តចំណែនអីអីនឹងភិក្ខុដតីនោះនឹងឯងព្រះអង្គក៏ទ្រង់ប្រកាសសម្ដែងរំលឹកដាស់តឿននឹងទៅដែលជាមនុស្សល្អណាណាមិនក្រាន់តែរូបល្អពួរសម្បល់ល្អអីអីចឹងទៅទេព្រះអង្គទ្រង់ត្រាស់សម្ដែងថាអ្នកវគ្គករណៈមតេអ្នកវណ្ណបោករតាយវីសាធុរូបោនរោហោតេអ៊ីសុកេមច្ចរៃសថោនឹងឯងអានឹងមកគាថាហ្នឹងគឺមានចណែនអ៊ីសុកេជាអ្នកមច្ចរៃមានតិក្តីកំណាញ់សថោជាអ្នកមានអំនួតអួតអាងនឹងឯងអញ្ចឹងសាធុរូបោនរោហោតេជាមនុស្សល្អយ៉ាងម៉េចបានទៅ
នឹងឯងហើយវណ្ណៈបោករតាយវាមានពួរសម្បល់ល្អហើយចេះនិយាយបរោះសំលេងបរោះទៀតនឹងឯងវគ្គករណមត្តេនៈហ្នឹងគឺដោយត្រឹមតែសំលេងពីរោះហ្នឹងព្រះអង្គបរិស័ទអ្នកមិនបានទេអ្នកវគ្គករណមត្តេនៈវណ្ណៈបោករតាយវាសាទរូបោនរោហោតេអ៊ីសុកេមច្ឆរៃសថោតលយមិនគឺតលតែកោះរំលើងឫសគល់នៃធัวទាំង3ហ្នឹងអ៊ីសាមច្ឆរិយៈហើយនឹងអំនួតអួតអាងហ្នឹងនឹងឯងតលតែកោះរំលើងឫសគល់ហ្នឹងដែលព្រះអង្គទ្រង់ត្រាស់ថាយះសចេតាំងសមុចឆិនណាំងមូលក្ខឆាំងសមោហតាំងហើយក្អួតចេញនៅតោសៈទៀតព្រោះតោសៈហ្នឹងឯងវាប្រកបមួយអ៊ីសាមច្ឆរិយៈហើយនឹងអំនួតអួតអាងវាព្រឹតទៅដោយអំណាចលោភៈមោហៈអញ្ចឹងទៅដែលជាឧបនិស្ស័យជាប់ចម្ពាក់តែជាមួយនឹងអត្តភាពនឹងឯងចឹងអញ្ចឹងព្រះអង្គទ្រង់ត្រាស់សម្ដែងសវន្តតោសោមេធាវីសាធុរូបោតេវុច្ចតេចឹងណាអត់មានបកទេព្រោះសាធុរូបោតេហ្នឹងវា5ម៉ាត់ហើយ5ប្រអសាធុរូបោតេកណាវុច្ចតេកណាហ្នឹងគឺដែលថាជាមនុស្សល្អហ្នឹងទៅសូមព្រះអង្គត្រឹមត្រូវប៉ុន្តែចិត្តមិនល្អវាប្រកបដោយការចំណែនឃើញវិខោតតេមានអ្នកបំរើធ្វើកិច្ចការងារអីដូចរឿងចៃវរឿងបាតរឿងអីអីចឹងណាមានអង្គដែលលោកជ្រះថ្លាលោកបំរើចឹងទៅលោកចំណែនហើយក៏មានការកំណាញ់កំណាញ់ហ្នឹងវាមិនមែនកំណាញ់តែលៀបអីទេវាកំណាញ់គេឈ្មោះកំណាញ់ក្តីសរសើរអីអីហ្នឹងណាកំណាញ់តកូលកំណាញ់អវាស់អីសពគ្រប់ហ្នឹងហើយអួតអាងតែខ្លួនឯងហ្នឹងក៏ជាអ្នកក្រនបើជាអ្នកប្រសើរជាអ្នកចេះដឹងដែរអាហ្នឹងវាមានអំនួតឡើងចឹងទៅហ្នឹងឯងខ្វះការសម្រួមខ្វះការអត់ធន់ហ្នឹងអញ្ចឹងបានព្រះអង្គទ្រង់កាសសម្ដែងទៅនៅក្នុងរឿងរ៉ាវទី5ហ្នឹងដល់ទៅទី6រឿងសមណៈនឹងឯងចឹងព្រះអង្គទូលមានហត្ថកតិខោហ្នឹងព្រះអង្គត្រាស់ថាមិនមែនគ្រាន់តែក្បាលតងោលទេក្នុងសេចក្តីចឹងគឺមិនមែនគ្រាន់តែអត់សក់អ្នកមុនអ្នកកេអ្នកសមណោបពតោអលិកੰភៈណੰអិច្ឆាលោភៈសមាបណ្ណោសមណោកੰងភវិសតិបើវានៅមានអិច្ឆាលោភៈលោភៈអិច្ឆាគេណាអិច្ឆាលោភៈសមាបណ្ណោដល់ព្រមដោយធัวហ្នឹងសមណោកੰងភវិសតិជាសមណៈឯមិនទៅនឹងព្រះអង្គសម្ដែងអញ្ចឹងសមណោកੰងភវិសតិនឹងបានជាសមណៈយ៉ាងម៉េចទៅបើធัวហ្នឹងវាអញ្ចឹងនឹងឯងមិនក្រាន់តែក្បាលអត់សក់ទេព្រះអង្គសម្ដែងអ្នកមុនអ្នកគេអ្នកសមណោអ្នកមុនអ្នកគេអ្នកមុនអ្នកកនឹងប្រែថាអត់សក់ប៉ុន្តែអត់សក់ស្ងោលនឹងឯងគឺភាសាហ្នឹងប្រែមកអញ្ចឹងតែអត់សក់ហ្នឹងមុនអ្នកគេអ្នកហ្នឹងហើយព្រះអង្គបញ្ជាក់ថាអ្នកមុនអ្នកគេអ្នកសមណោមិនមែនសមណៈដោយសារតែអត់សក់ហ្នឹងទេហើយយ៉ាងទៀតគឺអបតោអបតោគឺបានន័យថាអត់មានវត្តបដិបត្តិ
អវតៈណាទៅជាអពតោជាអ្នកដែលមិនមានវត្តបរិបត្តិគណានឹងឯងហើយអលិកាំងភណាំងពោលពាក្យលេះលោះលិបលប់នឹងគឺចំទៅលើវិខោអង្គនឹងដែលលោកប្រព្រឹត្តអញ្ចឹងនឹងឯងអលិកាំងភណាំងនោះពោលពាក្យលេះលោះលិបលប់កុហកអីអីលេងឡំទៅក្នុងរឿងទាំងអស់នឹងប្រកបទៅដោយអិច្ឆាហើយនឹងលោភៈនេះអិច្ឆាលោភៈសមាបណ្ណោនេះសមណោកੰភវិសតេអញ្ចឹងជាសមណៈនឹងយ៉ាងម៉េចព្រះអង្គទ្រង់ប្រាសសម្ដែងថាយោចៈសមេតេបាបានិអនង្ធោឡានិសពៈសោសមេតតតាហេបាបានំសមណោតេពវជ្ជតេបុគ្គលឯណាដែលស្ងប់ប្រងប់នៅបាបទាំងតូចទាំងធំដោយសពគ្រប់ទាំងអស់កណាយោចៈសមេតេបាបានិស្ងប់ប្រងប់បាបសមេតេបាបានិហ្នឹងអនង្ធោឡានិសពសោគឺថាបាបទាំងតូចទាំងធំអនង្ធោឡានិសពសោដោយសពគ្រប់ទាំងអស់សមេតតាហេបាបានំបាបដែលស្ងប់ប្រងប់ទៅនឹងឯងនឹងឯងដែលហៅថាជាសមណៈសមណោតេពវជ្ជតេនឹងនឹងរឿងទី6ហើយដល់ទៅទី7ភិក្ខុណាមិនក្រណសុំទេមិនក្រណសុំទេព្រះអង្គទ្រង់បរិសេធណាអ្នកតេអ្នកភិក្ខុសោហោតេណាថែមសោមួយទៀតភិក្ខុទៅទីព្រះអង្គណាហ្នឹងហើយអញ្ចឹងគឺព្រះអង្គត្រាស់ថាអ្នកតេអ្នកភិក្ខុសោហោតេយេវតាភិក្ខតេបរេនេះភិក្ខតេបរេនេះសូមអ្នកដតេនេះកណាងនឹងឯងចឹងវិសានធម្មញ្ញសមាទេយៈភិក្ខហោតេអ្នកតាវតាគឺមិនអាចហៅថាជាភិក្ខបានទេកណាគឺភិក្ខហោតេអ្នកតាវតាគឺមិនមែនជាភិក្ខទេពីព្រោះវិសានធម្មញ្ញសមាទេយៈសមាទាននៅធัวជាពឹសធัวជាពឹសនោះគឺបាបអកុសលនឹងឯងអកុសលកម្មបត់នឹងឯងទាំងដែលវាមានក្លិនជាពឹសអដ្ឋថាបញ្ញុលអញ្ចឹងកណាអញ្ចឹងគឺព្រះអង្គត្រាស់ថាអ្នកតេណភិក្ខុសោហោតេយេវតាភិក្ខតេបរេធម្មញ្ញវិសានធម្មញ្ញសមាទាយៈភិក្ខុហោតេអ្នកតាវតាហើយអញ្ចឹងយ៉ាងម៉េចទៅដែលជាភិក្ខុនឹងព្រះអង្គសម្ដែងមកគាថានេះយោធបញ្ញញ្ញចបាបញ្ចពេហេថ្វាព្រមចរិយវីសង្ខាយៈលោកេចរតេសវេភិក្ខុតេវជ្ជតេនឹងគឺបុគ្គលឯណាដែលលះបង់នៅបុណ្យនឹងបាបក្នុងលោកនេះតាមពិតគឺអរិយមគ្គលះបាបប៉ុន្តែដល់អស់បាបទៅក៏អស់បុណ្យដើម្បីឲ្យបដិសន្ធិនឹងដែរហ្នឹងឯងអត់មានកិច្ចអីដែលត្រូវបន្តភពជាតិកំណើតទៅទៀតហ្នឹងពីព្រោះលះបង់តណ្ហាដែលជាទុក្ខសមុទ្យៈហើយហ្នឹងណាអញ្ចឹងបានព្រះអង្គត្រាស់យោធបញ្ញញ្ញចបាបញ្ចពេហេតវាព្រះមចរិយវាគឺជាអ្នកប្រព្រឹត្តមគ្គព្រះមចរិយអរហតមគ្គទាំងលះបង់នៅបន់នឹងបាបក្នុងលោកនឹងហើយហើយសង្ខាយៈលោកេចរតេជាអ្នកសង្ខាយៈនឹងជាឈ្មោះនៃបញ្ញាទាំងគណៈពិចារណាឃើញនៅលោកនឹងឯងទាំង
ចារណាឃើញនៅលោកហ្នឹងគឺដោយអំណាចនៃវិបស្សនាញាណនិងមគ្គញាណដែលបានសម្រេចហ្នឹងក៏បានដឹងច្បាស់នៅលោកហ្នឹងនឹងឯងសវេវិខោតៈវជតៈហ្នឹងនឹងទី7ទី8គឺមុនីតែមុនីហ្នឹងគឺព្រះអង្គទ្រង់សំដែងអ្នកមោនេអ្នកមនិហោតៈមូលហរូបោអវេតសោយោចៈតលង្វៈបតកេយហៈវរមាទាយៈបណ្ឌិតោបណ្ឌិតគឺបានកាន់យកនៅធัวដល់ប្រសើរគឺសិលសមាធិបញ្ញាវិមុតវិមុតតិញ្ញានទេសនៈនឹងឯងចឹងនឹងឯងកាន់យកនៅធัวដល់ប្រសើរគឺថាកាន់យកនៅធัวដល់ប្រសើរដូចជាបុគ្គលកាន់ជញ្ជីងខ្លាំងចឹងគឺថាលើសដកចេញគឺដកបាបតែលើសនឹងហើយដល់តែខ្វះដាក់ចូលគឺដាក់បន់តែចូលហ្នឹងអាហ្នឹងឯងយោចៈតលង្វៈបក្កយហៈហ្នឹងឯងឡែងហ្នឹងគឺសេចក្តីយើងស្ដាប់បានទៅពីរស់ឡែងហ្នឹងហើយណាអាហ្នឹងកន្លែងហ្នឹងបានទៅជាមុនីទៅហើយបើគ្រាន់តែនៅស្ងៀមទេមិនទេដែលព្រះអង្គសំដែងមោនេអ្នកហ្នឹងអាហ្នឹងគឺថាមោនេយបរិបត្តិតែនៅក្នុងសេចក្តីទីនេះគឺស្ងៀមអ្នកមោនេអ្នកមុនីហោតៈមិនមែនជាមនីដែលដោយក្រន់តែនៅស្ងៀមទេនឹងឯងហើយម្យ៉ាងទៀតនៅស្ងៀមមែនប៉ុន្តែមូលហរូបោមានសភាពវង្វេងអវិទ្ធសោល្ងងអត់មានដឹងអីអញ្ចឹងជាមនីយ៉ាងម៉េចទៅវាតាល់តែនឹងឯងជាបណ្ឌិតកាន់យកនៅធัวដល់ប្រសើរដូចជាការថ្លឹងជញ្ជីងអញ្ចឹងតលង្វៈហ្នឹងគឺដូចជាជញ្ជីងដែលថ្លឹងទេអនបកេយហៈគឺការដែលកាន់យកនឹងឯងជញ្ជីងហ្នឹងមកថ្លឹងហ្នឹងជាមួយគ្នាហ្នឹងព្រះអង្គទ្រង់ប្រកាសសម្ដែងនេះដែលថាបាបានិបរិវច្ចេតិបរិណាគេដាក់សិផងចឹងបាបានិបរិវច្ចេតិសមុនិតេនសោមុនិគឺសមនិហ្នឹងគឺជាមនីហើយបកលហ្នឹងព្រះអង្គបញ្ជាក់ទៀតថាតេនសោមុនិបើគេសួរថាតើមនីហ្នឹងយ៉ាងម៉េចគឺដូចដែលព្រះអង្គសម្ដែងហើយអញ្ចឹងព្រះអង្គបញ្ជាក់ទៀតនឹងអថថាបញ្យលគឺព្រះអង្គសម្ដែងបកលនោះជាមនីបកលនោះឯងគឺជាមនីហ្នឹងគឺ8ព្រះអង្គហ្នឹងបញ្ជាក់ពីរដងអញ្ចឹងដាក់ថាសមុនិតេនសោមុនិនឹងឯងបកលនោះឯងគឺជាមនីគឺបកលដូចខាងលើហ្នឹងដែលសម្ដែងហើយហ្នឹងគឺជាមនីហើយម្យ៉ាងទៀតកលាគាថាទៀតហ្នឹងក៏ព្រះអង្គត្រាស់ថាជាមនីដែរនៅត្រង់ដែលថាយោមនីតេឧបោលោកេមនីតេនៈបវជតេដែលថាជាមនីហ្នឹងគឺថាយោមនីតេឧបោលោកេបកលឯណាដែលបានដឹងនៅអត្តទាំងពីរក្នុងលោកគឺដឹងខន្ធលោកខាងក្នុងខណ្ឌតលោកខាងក្រៅនឹងឯងជាខណ្ឌជាអយតនៈក្នុងបេដកលោកប្រែថាដឹងនៅប្រយោជន៍ទាំងពីរក្នុងលោកណាហ្នឹងក៏ក្នុងន័យដែលថាជាមុនីហ្នឹងតែអត្ថថាលោកបញ្យលអំពីឧបោលោកេហ្នឹងគឺដឹងអំពីអត្តទាំងពីរក្នុងលោកណាហើយក៏បញ្យលអំពីខណ្ឌក្នុងខណ្ឌក្រៅហ្នឹងគឺក្នុងខណ្ឌតលោកទាំងអយតនៈលោកធាតុតលោកហ្នឹង
ហើយបានអរិយៈអរិយៈនឹងចូលមកក្នុងរឿងទី9ហើយកណានឹងឯងព្រះអង្គសួរពិខោឈ្មោះអីថាខ្ញុំព្រះអង្គសិរីបុត្រពិខោណែខ្ញុំព្រះអង្គមកពលានសួរសួរទៅអ្នកស្ទូចត្រីនឹងគាត់ថាតិចព្រះអង្គសួរអញដែរទៅហើយព្រះអង្គសួរមែនណែឯងឈ្មោះអីខ្ញុំព្រះអង្គឈ្មោះអរិយៈនឹងឯងព្រះអង្គសួរនឹងដើម្បីព្រះអង្គសំដែងពធនឹងឯងចឹងហើយលាក់សន្ទូចមានហេរេអោតបៈអីចឹងដែរចឹងពួកមកស្ទូចត្រីនឹងព្រះអង្គយាងទៅដល់កន្លែងគាត់ស្ទូចនឹងបានព្រះអង្គសំដែងអ្នកតេអ្នកអរិយោហោតេយេអ្នកបាណានិហឹងសតេអហឹង្សាសពបាណានំអរិយោតេបវជ្ជតេណែបុគ្គលមិនមែនឈ្មោះថាអរិយៈទេមកពីបុគ្គលយេអ្នកបាបានិហឹង្សតេជាអ្នកបៀតបៀនសត្វទាំងឡាយនឹងឯងមិនមែនឈ្មោះថាអរិយៈទេអហឹង្សាសពបាណានំបុគ្គលណាដែលមិនបៀតបៀននៅសត្វទាំងឡាយទាំងពួងនេះអរិយោតេបវជ្ជតេហ្នឹងឯងហើយដល់រឿងទី10ហ្នឹងរួចហើយសម្ដែងទីខាងដើមហ្នឹងដែលភិក្ខុទាំងឡាយហ្នឹងត្រូវសម្រេចព្រះរហន្តហ្នឹងក្រណិរំលឹកពគាថាហ្នឹងព្រះអង្គត្រាស់ថាអ្នកសីលបតមត្តេណៈពេហុសច្ចេណវេបណៈអថវេសមាធិលាភេណៈវិវត្តសយនេនវេភោសាមិនេកមៈសពខੰអបថុជិណៈសេវិតੰភិក្ខុវិសាសមាបាទិអបបត្តោអាសវៈថយ៉ាងភិក្ខុទាំងឡាយកាលណាបើមិនទាន់ដល់នៅការអស់អាសវៈកិលេសទេកុំទាន់ទុកចិត្តណិតស្នាលដោយក្រន់តែថាអាអញនឹងមានសិលល្អមានវត្តបរិបត្តិល្អមានការចេះដឹងច្រើនបាននៅសមាបត្តិ8នៅក្នុងទីស្ងប់ស្ងាត់បានសម្រេចនៅនៃកមៈសុខដែលមិនមែនជាទីសែបមិនមែនជាសំណែបរបស់បថុជននឹងប៉ុណ្ណឹងព្រះអង្គទ្រង់ប្រកាសសម្ដែងឲ្យភិក្ខុទាំងឡាយនឹងមានស្មារតីប្រព្រឹត្តទៅដើម្បីកុំប្រមាទព្រះអង្គមិនសរសើរភពទេសូម្បីតែថានៅ2 3ភពទៀតបរិនិព្វានក៏ដោយព្រះអង្គប្រកាសពីលាមកសូម្បីតែបន្តិចបន្តួចក៏មានក្លិនស្អុយយ៉ាងណាក៏ដោយគឺកុំប្រមាទមិនទាន់អស់អាសវៈទេនោះអញ្ចឹងគឺនៅក្នុងធម្មតវៈ10រឿងរួមជាមួយនឹងមលវៈ3រឿង13រឿងជាប់ដោយបរិបូរទាំងសូមអនុមោទនាទុក្ខបត្តាចនិនទុក្ខាភេយាមបន្តាចនិតភយាសោកកម្មបន្តាចនិសោកាហោនតោសัพពេបេបាណេណោសាធុភធុ